រីរាយមែនតើបាទសម្រាប់បងប្អូនបាទតែនៅទស្សនាការ live តបាទនៅគេហាត់ថាមតតែម្ដងបាទថ្ងៃនេះគឺមាន stock មួយចំនួនដែលត្រូវការ clear stock អញ្ចឹងសម្រាប់បងប្អូនដែលបានទស្សនាថ្ងៃនេះខ្ញុំជឿជាក់ថាតម្លៃប្រហែលជាជាងល្អហើយនឹងតំណែងគឺមានបាទមានដូចដដែលទេបាទគ្រាន់តែពេលខ្លះបាទខុសតម្លៃបន្តិចបន្តួចអញ្ចឹងសង្ឃឹមថាបងប្អូនដែលបានអញ្ជើញជួយជាវនឹងបាទកុំភ្លេចបាទជួយ share ម្នាក់មួយមកបាទថ្ងៃនេះខ្ញុំលើកបទបង្ហាញជូនបងប្អូនបាទមួយរយៈនេះគឺខ្ញុំមិនសូវបានធ្វើការ live តទេខ្ញុំធ្វើជាវីដេអូ clip បាទបង្ហាញពី model មួយមួយឲ្យជូនបងប្អូននិងប្រភេទបាទសេរីផ្សេងផ្សេងអ្នកពាក់ព័ន្ធនឹងទូរស័ព្ទបាទដូចជាបាទបិទភ្លើងបន្ទប់នោះហើយបិទទ្វារបាទដូចជា Note 8 Note 9និង S9 Plus S8 S8 Plus បាទនិង S10 5G S10 Plus បាទថ្ងៃនេះមួយរយៈនេះគឺលក់ដាច់ខ្លាំងគឺប្រភេទបាទដូចជាដូចជា Note 4បាទ Note 4លក់បានច្រើន A5 2017បាទក៏លក់បានច្រើនដែរនិងប្រភេទបាទ model មួយទៀតគឺប្រភេទគេហៅថាA8 បាទ A8 2018បាទក៏មានការជួយគ្រប់គ្រងច្រើនគួរសមដែរអញ្ចឹងបាទសង្ឃឹមថាបងប្អូនជួយទស្សនាការបាទការ live ផ្ទាល់តែម្ដងអញ្ចឹងខ្ញុំបានសង្ឃឹមថានឹងមានកាដូអនុស្សាវរីយ៍សម្រាប់បងប្អូនដែលបានជួយជាវបាទយប់នេះបាទអញ្ចឹងមានអ្វីថ្មីបន្ថែមជូនបងប្អូនបន្ថែមក៏ប៉ុន្តែមួយរយៈនេះគឺមិនសូវជាបានបាទជួយមើលផេកទេអញ្ចឹងបើសិនជាខុសឬលើសខ្វះត្រង់ចំណុចណាខ្ញុំម្ចាស់ហាងផ្ទាល់តែម្ដងអាចខមមកបាទលេខទូរស័ព្ទ098 4561បើសិនជាមានការលើសលុបឬក៏ខ្វះចន្លោះបាទដោយសារមួយរយៈនេះគឺភ្ញៀវទិញច្រើនអញ្ចឹងมันប្រកាសថា100អ្នកត្រូវទាំង100ទេវាមានការខុសខាតតិចតួចអញ្ចឹងសំខាន់បំផុតខ្ញុំមិនរត់ទៅណាចោលអតិជនខ្ញុំខ្ញុំនៅតែរកដំណោះស្រាយជូនគាត់បាទចំពោះការប្រើប្រាស់បាទផ្ទាល់ខ្លួនរបស់គាត់សូមបងប្អូនបាទថែទាំបន្តិចដោយសារទូរស័ព្ទមានការធានាត្រឹមត្រូវអញ្ចឹងបើសិនជាបងប្អូនគាត់យកទៅអត់មានតាមឬក៏អត់មាន invoice ដើម្បីបញ្ជាក់ទេគឺខាងខ្ញុំបាទមិនទទួលខុសត្រូវទេគ្រាន់តែថាជួយមើលឲ្យបន្ថែមសម្រាប់បាទការប្រើប្រាស់ code ខាត់ត្រង់ចំណុចណាចំពោះការ check out គឺអត់មានកិត្តសេវាទេបាទគ្រាន់តែមើលឲ្យថា code អី code អីបាទឬក៏បងចង់ដូរមិនដូរគឺអត់មានកិត្តលុយទេអាហ្នឹងគឺគ្រាន់ថាអូបងឥឡូវវាបញ្ហាអញ្ចេះបញ្ហាអញ្ចេះបាទបញ្ហាគឺមានតែ2ទេរាល់ថ្ងៃគឺប្រភេទបញ្ហាដាក់ជាមួយនឹងឡានផ្ញើទៅឡានតាក់ស៊ីគឺតាក់ស៊ីអត់សូវថែឲ្យប្រមាណទេបាទដូចជាទូរស័ព្ទនៅខាងនៅខាងបងឯមួយនៅខាងស្អែមនោះផ្ញើទៅឡង់កោតរបស់គ្នាឡង់ខ្ទេចមកហើយទូរស័ព្ទកោតនឹងកោតគឺខាងខ្ញុំមិនមែនថាមិនបើកភ្នែកមើលវាបើកភ្នែកមើលដែរបាទមិនមែនថាយើងចិត្តតែផ្ញើទៅឲ្យទេអញ្ចឹងបើលើសលប់ថតមកបើអត់ថតទេអាចតំណាក់តំណងមកផេកផ្ទាល់បងពួកខ្ញុំមានអខោតអាចសែនមកពីព្រោះខាងខ្ញុំគឺអត់បានចូលមើលផេកទេខ្ញុំឲ្យម៉ាស៊ីនឆ្លើយទេបាទម៉ាស៊ីនឆ្លើយអូតូអញ្ចឹងបើសិនជាយឺតឬក៏ខមមិនតាក់តមកបាទខ្ញុំជួយ
តាក់តងទៅបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទ smartphone complete ជួយដាក់លេខដាក់ទីតាំងដាក់តម្លៃបាទចំពោះបងលោកពូម្នាក់ក៏មិនណាដាក់រហូតតែដែរខបាទដាក់រហូតតែដែរខខមកមកខមកម្ដងដោយសារពេលខ្លះគឺមិនបានតែនឹងខទៅទៀតបាទដោយសារវ៉ាន់ខ្លះវាអស់អញ្ចឹងក៏បានតាក់តងទៅទេអធិស្ឋានបាទអញ្ចឹងបើសិនជាត្រូវការប្រភេទសេរីអីមួយដាក់លេខទៅហើយបាទឥឡូវឡើង176 view ហើយបាទថ្ងៃនេះខ្ញុំពាក់អាវរៀងសិចស៊ីបន្តិចបាទពាក់អាវរៀងសិចស៊ីបន្តិចអញ្ចឹងទៅហើយសម្រាប់បងប្អូនមកយប់ថ្ងៃទី6និងវីដេអូថ្ងៃទី7អឺយប់ថ្ងៃទី6បាទថ្ងៃស្អែកថ្ងៃទី7គឺរៀបចំជូនបាទតោះឥឡូវខ្ញុំចាប់ដើមចូលមើលខមមិនបងប្អូនយើងថ្ងៃនេះគឺមានតម្លៃល្អជូនបាទតែមិនបានលេងហ្គេមទេក៏ប៉ុន្តែគឺធានាជូនថានឹងផ្ដល់តម្លៃ special ជូនបន្ថែមបាទគឺសេរីទៀតទៀតបាទគឺមានច្រើននៅសមមកកេះមិនទាន់បង្ហើយទេអញ្ចឹងសម្រាប់យប់នេះជួយបង្ហើយផងបងបងនៅខាងបាទនៅតាមបណ្ដាខេត្តឬក៏បងបងក៏យកលក់បន្តដូចមេញវិចិត្រដូចបាទដូចជាជនវិឃាតចាន់ចាយដូចជាបាទបងបងផ្សេងផ្សេងហ្នឹងក៏ជួយជីវផងបាទតោះទៅហើយខ្ញុំចាប់ផ្ដើមសរេតម្លៃបន្តិចបាទខ្ញុំសរេតម្លៃនិងសរេលេខរៀងបន្ថែមបាទតោះឥឡូវសម្រាប់បងបងបាទមកខ្ញុំចាប់ផ្ដើមសរេថ្មីតែម្ដងថ្មីសាឡាងបាទហើយនឹងប្រភេទ model ថ្មីថ្មីនឹងមានរៀបចំបន្ថែមពីថ្ងៃស្អែកទៀតសម្រាប់បងបងត្រូវការទូរស័ព្ទត្រូវការសេរីណាមួយដាក់ហើយបាទខ្ញុំនៅសល់ប្រហែលជាមួយកេះទៀតមិនទាន់បើកឥឡូវខ្ញុំបើកយប់នឹងជូនអញ្ចឹងជួយជាវឲ្យបាទអរគុណចានបងសំឡាញ់បាទបងអើយមានម៉ាស៊ីន ASIC S អត់មានទេសេឲ្យចានគ្រប់ហើយអរគុណចានបងខាងខ្ញុំអាខោនផ្ទាល់បន្តិចមកបាទអូឲ្យខោនផ្ទាល់បន្តិចមកអត់អីទេចាំតាក់តងទៅដាក់សែនឲ្យមើលឡើបាទ iPad មាន iPad របស់អាហ្នឹងរកអាហ្នឹងអូខេអរគុណចានអត់លឺទេបងអញដំឆែកដាក់សលេងមើលអត់លឺទេអញឡើងលេងមើលកប់ហើយអស់ហើយតាមិនអត់លឺទេបងសួស្តីសួស្តីតោះឥឡូវនិយាយច្រើននំតែនេះយកសៀវទឹកអញទៅសៀវបាទតោះខ្ញុំចាប់ដើមទៅហើយខ្ញុំចាប់ដើមទៅហើយយកហ្វឺតហើយកដាស់បាទអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំលេងខុសធម្មតាបន្តិចតែតម្លៃក៏ធូរថ្លៃដែរបងប្អូនមើលការទស្សនាហ៎ហើយកាត់ហើយថ្ងៃហ្នឹងនេះដាក់ថោធូរថ្លៃច្រើនយកកដាស់ខ្ញុំកាត់ណាពេលនេះបាទតោះបងអឺ8 plus បងអូជួយរកស៊ីថ្ម GC ចូលមកថ្ម GC ខាងអូឡាស៊ីនមាននឹងគេលក់ប្រហែលយ៉ាអឺយើងភ្លូទៀតហើយអ៊ីនធឺណិតថ្ងៃនេះចប់មកមួយថ្ងៃហ្នឹងទោះជាភ្លៀងដែរបងប្អូនត្រូវបាទតោះខ្ញុំមកឲ្យខាតពេល200ហ៎បាទនៅ9មានបងប្រុសបងវិបុលនៅ9 512មានអូយចូលច្រើនណាស់បាទ430ឮហើយបាទ note 8ក៏មានដែរឮតាបងឮហ្នឹងហើយឮបាទនេះ note 9 512បាទ512នេះមានច្រើនគូសំហ្មងណាបាទមានច្រើនគូសំតែម្ដងបាទ512 430បងអើយនៅស្អាតស្អាតណាស់ឥឡូវគាត់សួរចំត្រូវប្រាប់ហើយ
បាទនៅ9 512នេះគឺខ្ញុំមិនមានស្តុកប្រមាណទេបាទរੂសរាន់បន្តិចហើយមកមុនគឺបានស្អាតស្អាតណាស់បងបាទនិយាយអញ្ចឹងខុសបងនោះទៀតដោយសារពេលខ្លះការវេចខ្ចប់ទៅអាឆ្នាំងស្អាតហ្នឹងវាកោតជាមួយនឹងថាច់ពេលយើងដាក់អត់ស្រួលអញ្ចឹងយកទៅកម៉ាមហ្មងបាទបាទនេះគឺ Note 9 512G បាទ RAM 8G បាទម៉ូដែលនេះមានឆ្នាំងស្អាតកាសមួយសែតជូនតម្លៃលក់តែ430ដុល្លារទេសម្រាប់បងយកការធានាឆ្នាំងស្អាតកាសស្គីនសូម Grade A លឹកបានតែម្ដងដល់តែ450អញ្ចឹងតម្លៃ430នេះគឺសម្រាប់បាទឆ្នាំងស្អាតកាសធម្មតាធានាដូចគ្នាបាទមួយខែមួយទឹកហើយនឹងមួយខែសម្រាប់បងចង់បាន Grade A ស្អាតបាទ RAM 8 512ធានាជូនតែម្ដងបាទឥឡូវអរគុណច្រើនមក Adobe 5G F8 Plus បាទថ្ងៃនេះក៏មានដេញថ្លៃ Note 9 512ដែរខ្ញុំលើកចូលទស្សនាទាំងអស់គ្នាបាទតោះខ្ញុំចាប់ផ្ដើមដាក់តម្លៃឲ្យថ្ងៃនេះក៏មានសូ Prime ដែរបាទសូ Prime មាន2គ្រឿងមកអើយបាទខ្លះទៅគេថាប្រើកើតខ្លះទៅគេថាខ្សោយថ្មខ្លះទៅគេថាប្រើល្អអើយនៅមួយណាទេខ្ញុំបាទតោះខ្ញុំចាប់ផ្ដើមដាក់មុនគេបាទខ្ញុំដាក់មុនគេតែម្ដងរត់ចាអាកេះនោះហើយណាហើយកេះនោះមកញ៉ាំតិចបាទខ្ញុំដាប់ដាក់មុនគេបងណាបាទលេខរៀងទី101បាទ101នេះថ្មីស្រឡាងតែម្ដងបាទ101បាទ J3 2017បាទ Note 8កូរ៉េបងមកកូរ៉េអូកូរ៉េបងមកកូរ៉េខ្ញុំដាក់ចេះស្រួលមើលបាទបាទបាទអូខេអត់ទេហមអីកោអត់កាបាទដាក់ចេះបាទតោះអូចុយមកធ្វើមិនស្រួលទេខ្ញុំពិបាករឿងអីវ៉ាន់បាក់រឿងមើលហ្នឹងហ៎បាទតោះបោះមកទៅទៅឲ្យបងមកទៅឲ្យបាទ J3 2017បងបាទ J3 2017នេះមានតែ2គ្រឿងទេបងបាទ GH មាន305 A818 មាន115 K10 ក៏មានដែរ37 7+ 295 Note 8 235បាទ101បាទលេខរៀងទី101ញ៉ាំទេរត់ការងារច្រើនណាបាទ101ខ្ញុំចាប់ដើមដាក់តម្លៃជូនហើយខ្ញុំអត់ត្រូវនេះទេបាទមានតែ3គ្រឿងទេបងបញ្ញាបន្តិចបាទ101នេះមានតែ3គ្រឿងទេ RAM 216G អត់មានទេបង A818 RAM 464 G6 ក៏មានដែរ 64G តម្លៃដូចគ្នាបងតម្លៃដូចគ្នាបងអត់ប្រកាន់អត់អីណាណៃទេបាទ101លក់តែ47ដុល្លារទេចំពោះ A3 បាទ2015បាទ17 A317 នេះលក់ឲ្យធូរទេបងបាទតម្លៃតែបាទបងណាត្រូវការដាក់ហើយបាទលើកទី1បាទខ្ញុំលេងលឿនបាទ XR អត់មានទេ A57 មាន65បង K20 អត់មានទេ XR អត់មានទេ Note 4បាទអ៊ីនធឺណិតអត់ចេញបងចូលបង្កើតបងចូល APN បង add APN អើយអញ្ចឹងក៏សួរដែរលោកអើយបាទសូមព្រិលបាទសូមព្រីមមានថ្មសម្រាប់ដូរអត់ថ្មអត់មានទេអូនអើយបើមានដូចជា15ដុល្លារបាទ J3 J3 17បងលក់ឲ្យថោកទេតែ37ដុល្លារទេអត់ច្រឡំ47ដុល្លារបាទលេខរៀងទី1បាទអញ្ចឹង2ដងហើយបាទ2ហើយថ្ងៃហ្នឹងលក់ថោកទេបងទម្លាក់កាមេរ៉ាចុះក្រោមអត់បានទម្លាក់ទេបងអើយ
អ្នកកាមេរ៉ាជាខ្លាំក៏មិនអត់តាន់ទេបងប្អូនសួរឡប់លើឆ្លើយមិនចេញឡើយបាទលើកទី1ហើយបងបាទលើកទី1ខ្ញុំចាប់ផ្ដើមអឺបាទលើកទី2បង J3 បាទ2017បាទអត់មានអាយុទេបាទមានតែ3គ្រឿងទេរត់ឯងដាក់ប្រចាំងនេះមកមកទូសាបាទលើកទី2ហើយបងអញ្ចឹងលើកទី3ហើយបងអាដាក់មកមុខអឺអើលើកទី3បងបាទលើកបាំងទៅអីលើកមកលើកមិនត្រូវអីអើលើកទី3បាទលើកទី3ហើយបងបាទបាទអរគុណបាទលើកទី3ភ្លឺហ៎បាទភ្លឺទេបាទលើកទី3បងបាទលើកទី3តោះអត់អីទេបានទេបានភ្លឺបានទេតោះបាទជា317មក100បាទ101ទៅ47ទេបាទចូល101មកគឺលេខ102បាទ102នេះគឺអឺអឺ G3 បាទ GC បាទតម្លៃល្អបាទ101យកត្រូវការបាទដាក់លេខបងបាទ V20 ដូរយកអូយកមកមើលសិនបងអារឿងដូររឿងដោះហ្នឹងសួរតាមឆាតហ្នឹងអត់នេះទេបាទរឿងទូរស័ព្ទក៏អញ្ចឹងដែរបើបងមានបញ្ហាបងយកមកដល់កន្លែងបើបងអត់យកមកដល់កន្លែងអត់បានមកបងជួយផ្ញើតាមតាក់ស៊ីមកឬក៏ឡានក្លានតែខ្ញុំផ្ញើទៅវិញបាទមិនអាចដោះស្រាយជូនបងមកបងនិយាយទូរស័ព្ទខាងបងអូនអត់បានមើលក៏ពិបាកដែរបាទលើកទី2បងបាទលើកទី2ហើយជា GC បាទ2000បាទអត់ស្អីច្បាស់អ៊ីនធឺណិតទេបងអើយបាទលើកទី3ហ្នឹងបងណាបាទលើកទី3អានេះតម្លៃល្អ102បាទ102នេះលក់ឲ្យធូរទេបងបាទ102លក់ឲ្យតែ35ទេថ្ងៃនេះថោកជាងថ្ងៃធម្មតាបាទតម្លៃធូរថ្លៃ A8 ក៏ថោកដែរបាទខ្ញុំលក់ clear មួយថ្ងៃនឹងចេញឲ្យអស់ហ្មងបាទតម្លៃតែ35ដុល្លារទេបាទបាទ G3 2000 G3 បង35ដុល្លារជីសិចមានបងជីសិចមានដាក់លេខលើ A818 RAM 464បង RAM 432សំទោសបាទលើកទី2ហើយបងអឺ G3 បង35ដុល្លារបាទ102បងណាត្រូវការដាក់បាទលើកទី3ហើយណាបាទអញ្ចឹងលើកទី3ហើយ G3 បងបាទ G3 មិនចិត្តយក1អូ my god កៃឆាយល្អពិតជាម៉ួយល្អមែនបាទ102ចោះទៅទៀតបាទ Note 9ក៏មានដែរ A818 RAM 464 Note 9មាន375 395សម្រាប់បងយក 512G បាទនៅដៃខ្ញុំនេះ430ដុល្លារទេបងបាទ430អានេះស្ទើរទេបាទ430អានេះស្ទើរបាទនេះស្អាតបាទនេះស្អាតបាទនេះស្អាតបង430ដុល្លារបងអត់ស្អីច្បាស់បងបាទជេសិចបាទ2000ជេសិច2017មានមក A818 RAM 432បងប្រុសសួរប្រមាណដងហើយបង AK នេះសុភ័ក្រ P បាទ Nova 3E មានបង Nova 3i មានទេ Nova 3E បាទជួយយករកថ្មឲ្យថែមមួយក្របនេះផងមកមានចាខ្ញុំជួយឲ្យ5ដុល្លារបន្ថែម F5 មានទេ102បាទ GC យក1បាទនៅសល់តែមួយគ្រឿងនេះអញ្ចឹងបាទអញ្ចឹងសម្រាប់បងដែលត្រូវការកុំភ្លេចតាក់ទង G5 អស់ហើយលីងបងអើយបាទ G5 អស់ហើយបងណាបាទ G5 អរគុណច្រើនបងសម្រាប់ការជាវបាទ G5 អស់ហើយបងយកហ្នឹងឲ្យដាក់កេះហ្នឹងទៅហើយសរសេរឲ្យបងដាក់លើហ្នឹងប្រហែលដើមទៀតសរសេរដាក់ចូលបោះចូលក្នុងកេះទៅ
បាទ V20 អត់មានទេបងហើយនឹងបងមានលុយ70ទិញឲ្យបានទិញ A7 2010 A5 2017 A5 2017ហើយនឹងអានេះបង72បាទ P9 ឡាយអរគុណចាបងថែមលុយតាបងអត់អីទេបាទ No 8មាន235 250បងអា235ឬឲ្យខិតមកមុខទីមកខិតបានទៀតទេអស់ហើយអស់ហើយមិនបាច់បាទជីសិចបាទអញ្ចឹងទៅ102ហើយខ្ញុំចាប់ដើមដាក់លេខរៀងទី103ជូនអូបងអើយ103នឹងដាក់ម៉ាក់អីទេបាទ103មិននឹងដាក់ម៉ាក់អីទេនេះបាទ103ចាំបន្តិចបងអូរកឃើញហើយ103មាន3គ្រឿងបង103មាន3គ្រឿងអានេះទូថ្លៃទេថ្ងៃនេះខ្ញុំអត់មានបានយកថ្លៃថ្លៃមកលក់ទេបាទ103មានតែ3គ្រឿងទេបាទអឺជីស្ដើងស្អាតទាំង3តែម្ដងមកស្ដើងស្អាតស្លីមតែម្ដងបាទស្ដើងស្អាតបាទរ៉ែម216G បាទយក Note 9មកគ្រឿងអូអរគុណច្រើនបាទ Note 9អញ្ចឹងយក512បងណា430 512 RAM 8G បាទទុកឲ្យបងមួយស្អាតតែម្ដងណែបិទដេកគាត់អឺ iPhone 5 slow ហ្មងអត់មានទេលក់ហ្មងអត់មានទេបាទតោះទៅហើយបាទជួយសៀមម្នាក់មួយមកបងសម្លាញ់អើយបងបងសៀមមួយមក103អាអ្នកឡាយវាឡាយទៅវាអែមតិចមើលឯនេះណាចូលនេះបើកអ៊ីនធឺណិតមែនបើក Facebook មែនបាទអញ្ចឹងចូលណាសៀមនេះមើលបាទ103បាយច្រើនខ្ញុំមើលទៅបាន102យកមួយថ្ងៃនេះអើយ GV3 ចូលច្រើនមែនទេបាន102យកមួយទៀតហើយទៅឲ្យបងបាន103 103លក់ឲ្យបងតា36ដុល្លារទេបងបាន RG ស្ដើងស្អាតស្លីមតែ grade A ទាំង3បងអើយបាន grade A ទាំង3តែម្ដងបាន103នេះបងណាមើលការ live ថ្ងៃនេះគឺខ្ញុំហាយកេះថ្មីអញ្ចឹងអែមហើយបាទអែមតែម្ដង103 36ដុល្លារទេបញ្ញាប់ឡើងមកថ្ងៃនេះឡាយលក់មិនមែនឡាយធម្មតាទេបាទដាក់កាមេរ៉ាចូលក្រោមបន្តិចមើលអត់បានដាក់ទេបងអើយដាក់ហ្នឹងបងឯងសួរខ្ញុំឡប់ខ្ញុំមិនដឹងឆ្លើយអីទុកអីលើហ្នឹងមិនមែនតិចអ្នកទេបង200ម្នាក់ឡាយសួរតែម្នាក់ម្នាក់ឆ្លើយមិនទាន់មកបាទ A7 មានមកតម្លៃល្អបាទមិនមានចិត្តយកមួយទៀតហើយអេយកច្រើនមែនអញបាទ Note 8 Grade A235 បងមានគ្រឿងមានឆ្នាំងសាកកាសកាធានា250ដុល្លារ7190បាទយកមួយដែរអូ my god នៅសមដើមទេណាបងបាទសិចផ្លើបងសិចផ្លើ135បងសម្លាញ់សិចផ្លើបាទសិចផ្លើបង135មក135បាទនៅសតែម្ដើមទេ103នេះបាទ103នេះពេលវាត្រូវមកម៉ូតវាហែងគ្រូមូស៊ូយល់ទេដើម្បីឲ្យវាស្រួលរហោបាន103នោះអស់ហើយ103កប់មេឃបងកប់មកស្អាតក្រិតអេងាប់អញបន្តិចអូចប់ហើយបាទអស់ហើយបងអើយអស់ហើយអស់ហើយបាទ103ហ៎36បាទអញ្ចឹងទៅ103ហើយហ៎36បាទទៅលេខ104 104នេះគឺខ្ញុំមានតែខ្ញុំមើលសិន304អញក្រុមឆាតកែបោកអូចប់ហើយ104មានតែ3ទេ
104មានតែ3ទេប៉ុន្តែ LG CC screen ធំបងភ័យអត់បានទេបងសីហាក៏អត់បានដែរបងសុភ័ក្រភ័ក្របុណ្យក៏អត់បានដែរបាទអញ្ចឹងគាត់ថត screen គាត់ទុកចាំមើលបើសិនជានេះចាំតាក់តងទៅបន្តទៀតបាទ A3O សំទោ A717 មាន105បាន104ហ្មងកំចាប់បាច់តា103ហ្នឹងវាមិនងាប់ទេបង104 104បងស្អាតទាំង3ទៀតហើយណាបាទស្អាតទាំង3ពណ៌ស RGB G3 screen បាទ G3 screen យ៉ាវិនប្រហែលជាបានហើយមើលទៅបាទ G3 screen បង S10 5G បង530ដុល្លារ F4 ដូចយក A3 យកមកមើលសិនF4 ដូចជា A3 ប្រហែលជាថែម30ទៅ35ដុល្លារបាទនេះស្អាតបងណាមាន13ទេ104បាទ104ទៅហើយបាទថ្ងៃខ្លះបងប្អូនឃើញខ្ញុំ live អត់មានអ្នកទិញអ្នកខ្លះ live ទេឃើញមានអ្នកទិញបាទមិនមែនជា live ឲ្យទិញរាល់ថ្ងៃណាបងអ្នកលក់នេះលក់លេងមែនលក់លេងលេងលក់មែនតើបាទគេមាន promotion បាទថ្ងៃខ្លះគឺគេលក់សម្រាប់តែឲ្យបងប្អូនមើលទេថ្ងៃណាខ្លះគឺគេលក់សម្រាប់ឲ្យបងប្អូនទិញថ្ងៃណាខ្លះគេធ្វើឲ្យបងប្អូនគាត់តែឃើញតែលេខរៀងទេតែបងកំងតាមខមមិនវិញបាទតែថ្ងៃនេះ live លក់ធម្មតាបាទ live លក់យ៉ាស់កដុំឆែបបាទថាអញ្ចឹងថាអ្នកលក់ឈួតទៀតហើយអីហ្នឹងអត់ត្រូវទៀតបាទហ្នឹង style អ្នកលក់ទេបាទ104តែ38ដុល្លារទេបងបាទ38ដុល្លារបាទម្យ៉ាងនេះបញ្ហាសុខភាពបងអើយបង104មក38ដុល្លារបងមកត្រូវការដាក់លេខដាក់ទីតាំងបងបាទលើកទី1ឈប់តប៉ែច្រើនហ្នឹងបាទលើកទី2 No 8 255បងលុយខ្មែរបានអត់លុយខ្មែរបាន41សុំទូផងដុល្លារ41បង F9 ផ្លើមាន270ដុល្លារ256 295បាទលើកទី2ហើយ104បានទៅអីគេកូនខ្មែរមួយតារា2មិនប្រកាស103ល្អណា104នេះល្អជាង103ទៀតបាទឯក្រង់ធំ38ដុល្លារងាប់អញអើយដឹងទៅណាទៅណីទេអាអស់ហើយអស់ត្រឹមស្មោះត្រឹមតែអូនមួយស្មោះត្រឹមតែអូនមួយនេះទិញមិនតិចដើមទេមក105 105មានតែ3ដើមទេបងសំឡាញ់អូន G4 RAM 32 កប់មេឃ A5 2015 50ដុល្លារ2016 68 2017 75ដុល្លារគិតមិនយល់ទិញ2016បើគិតយល់ទិញ2017តែបើអត់លុយទិញ2015លើកទី2ហើយ G4 លើកទី2ហើយ G4 RAM 32ស្អាតទាំង3បងស្អាតទាំង3ខ្នងស្បែកទាំង3បងអើយចុយម៉ាយទៀតហើយស្អាតស្អាតហើយបងតានីជូនលើកទី2ហើយសេចក្លា64អត់មានទេបងមួយរយៈនេះស្អែកបានមានសេចក្លា64 145លើកទី2ហើយ
យកពណ៌កដាបងស្អាតបន្ទាប់មកពណ៌ក្រហមលើកទី3ណាបាទអត់ទេណាតើហើយអេក្រង់ V20 V20 អេក្រង់30ដុល្លារបាយដកខ្ញុំឡាយទៀតហើយបាទអរគុណច្រើនស្អាតណាបាទបាទបាទហ៎បាទបាទ G7 Plus អត់មានទេបងមាន G7 G7 លក់ឲ្យ175តែ G7 ហ្នឹងវាចង់អស់ទៀតហើយបាទអញ្ចឹងខ្ញុំដាក់លេខរៀងទី106បាទ106នេះក៏ស្អាតដែរបងប្រុសសម្លាញ់ចិត្តអូនបណ្ដោចិត្តមេអះបណ្ដោចិត្តប្អូនបាទម្នាក់នេះគឺសូមឲ្យបងប្អូនអាបាទជួយទិញអា Note 8 Note 9និង S9 Plus បាទខ្ញុំមានស្តុកច្រើនហើយតម្លៃល្អបាទសម្រាប់ការខុសឆ្គងត្រង់ចំណុចណាបងអាចនិយាយបានពាក់ព័ន្ធនឹងទូរស័ព្ទខ្ញុំឲ្យខមមិនហើយខ្ញុំក៏មិនឲ្យលុបខមមិនដែរបាទខ្ញុំជាយាមដោះស្រាយជូនសម្រាប់បងប្អូនដែលមានបញ្ហាប្រភេទទូរស័ព្ទស៊េរីណាមួយដែលមិនពេញចិត្តបងប្អូនអាចដូរជាស៊េរីនឹងវិញបានឬក៏សម្រាប់បងប្អូនដែលទិញរយៈពេលបាទមុនមួយសប្តាហ៍អាចដូរជាលុយវិញបានមិនអីទេតែសំខាន់គឺខ្ញុំមើលលើកត្តាទូរស័ព្ទដែរបាទពេលដែលបងយកទៅបើបងមកទិញផ្ទាល់ឬក៏ផ្ញើទៅគឺវាខុសលក្ខខណ្ឌគ្នាអញ្ចឹងនៅពេលបងយកទៅគឺទូរស័ព្ទអេក្រង់ចាញ់ម៉ាស៊ីនដែរអញ្ចឹងបងមើលទៅបាទខ្ញុំធានាឲ្យនៅពេលដែលបងមើលលើអេក្រង់មកសម្រាប់មានម៉ាស៊ីនមានបញ្ហារយៈពេលមួយសប្តាហ៍គឺដូរជូនបាទសម្រាប់ម៉ាស៊ីនដែលមានបញ្ហារយៈពេលលើសពីមួយសប្តាហ៍គឺខ្ញុំជួសជុលឬក៏សេរីមកស្ពែផាត់ជូនបាទអត់មានធ្វើអីទេបាទសេរីជូនតែម្ដងបាទ106នេះមានអ្នកយកមួយទៅហើយបាទមេមិនចិត្តទិញច្រើនទីអត់លុយបាទអរគុណច្រើនបាទ G7 Note 5 105 Air 2បង185 AO អេក្រង់ A7 ចុះម្នាក់នេះជាងមិនមែនសួរតែអេក្រង់A7 16លុយឲ្យតែ45ទេបងបាទ iPad 9ចុចអត់មានទេ Note 8 235 Note 9375បងយកស្អាតក្រេត A មានកញ្ចប់395សម្រាប់បងចង់បាន 512G ដូចបងប្រុសមិញគាត់ជាវដូចគាត់ជាវមិញមក403បាទ512 RAM 8បាទបើគិតមិនយល់ទិញអា128តែបើគិតយល់យក512បាទយកកញ្ចប់មានតម្លៃ250ទៀតបាទកញ្ចប់តោះទៅហើយ Oppo M7 អត់មានទេ G64 មាន7585បាទហើយ X ថ្មីអត់មានទេបង Oppo អត់មានទេ J7 2016អេក្រង់ចុះថ្ងៃហ្នឹងគេសួរអេក្រង់ច្រើនបាទអេក្រង់វាដូចជា50បងអេក្រង់ថ្លៃហ៎បាទអញ្ចឹងលើកទី3អត់មានអ្នកយកទេ37នេះបាទបងមានអេក្រង់ V20 វៀតណាមដានដានអញ្ចឹងហ្មងបងអូការប៉ាត់ V20 បាទគឺប្រភេទ LG បងប្រើវៀតណាមក៏ប៉ុន្តែបងប្រើយូរទៅវាបាត់ដានហើយអាហ្នឹងមិនគេហៅដានទេអាហ្នឹងនិយាយរួមមកពីកូរ៉េនៅកូរ៉េវាត្រជាក់បណ្ដាខ្ញុំនិយាយអញ្ចឹងវាខុសទៀតអ្នកនេះខមមិនហ្នឹងអត់ដឹងឬខមមិនណាណីទៀតឡោះអញ្ចឹងមិននិយាយទេបាទអញ្ចឹងទៅទៀតហើយបងសម្រាប់បាទមាន13គ្រឿងទេបាទ107បាទអីវ៉ាន់ដូរថ្មីហើយល្អប្រាណាស់បាទអរគុណច្រើនធម្មតាវាមិនមែននេះបងអាវ៉ាន់ខ្លាំងគេយកមកគឺអំបានជួយឆែកឲ្យបងគាត់ថាបើកដាអ្នកខ្លះយកទៅអត់ដាគូសាបាទអ្នកខ្លះប្រើឲ្យអត់ដាគូសាមកមូលហាត់អីគាត់អត់
អា skin UV ហ៎ពួកអាអ្នកអត់ហ្នឹងវាអត់បិទអាហ៊ុនកន្លែងបាទហ៊ុនកន្លែងជើងសាកហ៊ុនកន្លែងម៉េចហើយនឹងហ៊ុនកន្លែងបិចហើយណាប៊ូតុងបិទវីលីមបោកដកអញ្ចឹងកាវវាចូលហ្នឹងចុចចោះចុចឡើងវាកាំងកាំងមកថាមកវិទូរស័ព្ទឯអនមកវិខ្លួនឯងបិទកាវអត់ត្រូវហ្នឹងអញ្ចឹងមុននឹងបងប្អូនបិទកាវ UV សម្រាប់ model ណាមួយដូចជា F8 F9 809បាទសូមឲ្យបងប្រាប់អាអ្នកអ៊ុតហ្នឹងឲ្យវាប្រយ័ត្ននៅកន្លែងរុនប៊ូតុងដូចជាប៊ូតុង power ឡើងចុះហើយនឹងប៊ូតុងមិចនៅខាងក្រោមហើយនឹងបិចឲ្យវាយកស្កុតបិទកន្លែងហ្នឹងតិចទៅហើយអាកន្លែងអូបឡឺកន្លែងនេះឲ្យវាបើកភ្នែកនេះនេះនេះអាកន្លែងអូបឡឺកន្លែងនេះឲ្យវាបិទស្កុតកន្លែងហ្នឹងតិចមកពេលវាអ៊ុតហ្នឹងដល់ពេលយើងចាក់កាយទៅយើងបិទ UV លើហ្នឹងវាអត់ហៀរកាយលើក្នុងហ្នឹងទេយល់ទេហើយអាបិទកន្លែងនេះឲ្យវាបិទកន្លែងនេះបន្តិចមកដើម្បីកុំឲ្យវានេះហ៊ុនវាចូលហ៊ុនអូបឡឺហ៊ុនមិចហត់ជូតសាក់ហ៊ុនអូបឡឺហ៊ុនបិទហើយនឹងមិចនេះហើយបើតោះថាទូរស័ព្ទប្រើមិនកើតមិនមែនទេមកវិញអត់នឹងវាភ្លឺនិយាយចេះហ្មងហ่ะក្តៅហ่ะខូចអាក្តិតសាហ្នឹងអស់ប្រមាណគ្រឿងហើយហើយមកបើតោះថាឯងថាឯងរហូតឯងនឹងឈឺក្បាលរឿងហ្នឹងជួយដោឲ្យទៀតហើយសួរថាដោហ្នឹងឯងដោអស់លុយប៉ុន្មានមកគូតគូតវាមួយ10ដុល្លារជាងបាទទាំងថ្លៃជាងហើយសួរថាខ្ញុំមានយកលុយពីខាងបងប្អូននេះអត់ទេណាមានខ្លះទៅអ្នកខ្លះគេឲ្យអ្នកខ្លះគេមិនឲ្យអាហ្នឹងនិយាយរឿងក្តៅកាហាយតិចហើយរឿងមួយទៀតរឿងខ្នងក្រោយខ្នងក្រោយទិញទៅយកទៅអត់អត់ទេអត់ជុំវិញឲ្យចិត្តអត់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 តែពេលប៉ុននឹងអត់តាន់អត់និយាយលឺល្អទេតែពេលអត់ទូរស័ព្ទបងឯងរ៉ែនិយាយអត់លឺទេនិយាយទៅរ៉ែរ៉ែស្ដាប់អត់បានមកពីអត់យើងអត់ជុំវិញចិត្តចឹងអាខ្នងក្រោយវានឹងគឺស្ទះ wireless នៅខាងក្រោយនេះនៅពេលដែលយើងនិយាយអា mic opener នឹងគឺវាអត់ចេញនៅណាទេស្ដាប់ទៅរ៉ែកង់មួយ opener អញ្ចឹងសម្រាប់បងប្អូនដែលទិញទៅគឺមានខេះបិទពីក្រោយបើបងចង់អត់ឲ្យវាអត់តែប៉ុណ្ណឹងមកបានហើយកុំអត់អារបៀបអត់ឲ្យចិត្តណាមកអត់ឲ្យចិត្តនឹងគឺស្ដាប់ទៅរ៉ែហើយហើយខ្សោយសេវាហើយបងហាងទូរស័ព្ទអត់កើតមិនអត់កើតទេមកវិញយើងអត់ដឹងអត់ចេះប្រើគេអ្នកទិញប្រើរាប់រយដើមអ្នកខ្លះទិញដល់30ដើម20 30ដើមនៅហាងខ្ញុំគេមិនដែរថាអីផងគេដឹងរឿងហើយយើងដឹងរឿងយកទៅខុសរហូតបាទយកខុសរហូតឥឡូវនិយាយសុំទោសនិយាយរឿងក្រៅផ្លូវការបន្តិចប៉ុន្តែនឹងខំថាបងប្អូនយល់តែទោះបីណានេះខ្ញុំនៅតែរកដំណោះស្រាយជូនខ្ញុំអត់រត់ចោលភ្ញៀវខ្ញុំទេបាទខ្ញុំអត់រត់ចោលភ្ញៀវខ្ញុំទេទោះបីតែដឹងថាគាត់ខុសក៏ដោយទោះបីដឹងថាអ្នកអ៊ុតនឹងវាហ្នឹងមកពីបងឯងឲ្យខ្ញុំអ៊ុតកន្លែងហ្នឹងណាខ្ញុំដឹងហើយក៏ប៉ុន្តែអាអ៊ុតហ្នឹងវាអត់បញ្ញត្តិអញ្ចឹងវាធ្វើឲ្យបញ្ហាឥឡូវយើងចូលប្រធានរបស់យើងវិញមកតោះអានេះ35ដុល្លារបង107 35ដុល្លារហើយមួយទៀតរឿងដូរលុយដូរលុយអាម៉ាត់ហ្វូនដូរលុយសាខាដូរលុយស្មាតសូមឲ្យបងប្អូនទទួលដឹងថាទូរស័ព្ទកូរ៉េនៅពេលដែលបងប្អូនត្រូវការដូរលុយពាក់ព័ន្ធជាមួយ app បាទអញ្ចឹងមួយដុល្លារបងអាចដូរតាមធម្មតាដូច smart ដូរបាន30ដុល្លារផ្កាយ656 100ទងជ្រុកបងប្អូនដូរទៅល្មមហើយមួយដុល្លារយើងដូរបាន30ដុល្លារនោះហើយបងចង់បាន250ដុល្លារមួយដុល្លារគឺដូរមិនបានទេដូរទៅក៏វាអស់រឿងដដែលដែរវាបោកយើងទេបាទខ្ញុំនិយាយទៅក្រុមហ៊ុនគេដឹងគេបន្ទោសខ្ញុំទៀតมันអាចមកដុល្លារយើងដូរទៅបានដល់300ដុល្លារឲ្យតែខមួយអាទិត្យហ្នឹងកុំឲ្យអស់លុយគេផ្ដាច់ក្រុមហ៊ុនហ្នឹងទៅយើងអទៅបាទតោះយើងទៅទៀតអរគុណច្រើនហើយបងទៅហើយបង107 35ដុល្លារទៅហើយអើយណាគេយកខ្លះបានមានណាយក
បងអាចយក iPad SIM អត់អត់មានទេបងបាទទៅឲ្យបងអត់អត់ជួសជុលទេបងយកមិញទិញបាន10ដើមចូល Note 8មាន Note 8បាទអីវ៉ាន់បងបាទទៅឲ្យបងបាទចង់យកលុបបន្តបងដាក់មកបងតារាបាទ103អឺ135ដោះទៅ108បើខ្ញុំគិតពីបងប្អូនខ្ញុំអត់អត់ឈរមុខដោះស្រ័យទេខ្ញុំរត់បាត់ទេខ្ញុំដោះស្រ័យមួយភ្នៀវរហូតភ្នៀវណាក៏ដោយហើយបើបងមួយទៀតគាត់ទិញស្អី V30 វាអត់មានក្រេត A ឲ្យគាត់យើងសុខគិតថាខុសពណ៌យើងដាក់ពណ៌ពណ៌ខៀវឲ្យគាត់ទៅក្រេត A ប៉ុន្តែគាត់ថាគាត់អត់ចង់បានក្រេត A ទេគាត់ចង់បានខ្មៅតែអញចេះផលិតឲ្យបើខ្មៅវាមាន V3 ហើយដាក់អាខៀវឲ្យគាត់ដូចខ្មៅចឹងស្អាតក្រេត A គាត់ថាអត់ពេញចិត្តមកកើតមកគាត់ចង់បានប្រើតែខ្មៅហ្នឹងហ្មងឥឡូវមានខ្មៅឲ្យគាត់ទេខមមិនទៅគាត់ទេអត់ឃើញគាត់ខលមកថាចាំឲ្យដូរមកប៉ុន្តែគាត់ព្រមប្រើខៀវហ្នឹងគាត់ពេញចិត្តទេថាល្អប្រើកាន់អីទាំងអស់គាត់មិនតែទាស់រឿងអត់ឆ្លាញ់ពណ៌ហើយបើមានពណ៌ខ្មៅគេដាក់ឲ្យតែវាអត់មានបងអើយតោះទៅហើយបងរយប៉ាម៉ាណារយប៉ាណាតាកែវបាទអរគុណចានសុំទោសសុំនិយាយច្រើនទៀតថ្ងៃនេះអើយខុសឆ្គងអីកុំជេរមាញ់តិចទេសោះ108បងលូឲ្យបងតែ38ដុល្លារទេបាទហើយបើចង់ដូរលុយមិនដូរលុយតេសួរម៉េងវិចិត្រហើយនឹងចាន់ចៅជាពិសេសចាន់ចៅដឹងរឿងដូរលុយច្រើនណាសួរចាន់ចៅអាដូរលុយមិត្តបូនដូរអីហ្នឹងខ្ញុំចាប់អើយទៅបង40ដុល្លារទេបង108បងខ្នងបងចង់បានខ្នងក្រោយណូត8មានអត់ខ្នងក្រោយណូត8 5ដុល្លារបងបាទជីពណ៌ខ្មៅទៅហើយបានទេបងយកពណ៌ខ្មៅបងចង់យកទៅលក់បន្តគិតតម្លៃពិសេសមិនដែរបងអើយអត់បានទេលក់បន្តក៏តម្លៃប៉ុណ្ណឹងដែរអធិស្ឋានបងអើយព្រោះនេះខ្ញុំលក់ចែកបងប្អូនគាត់នៅក្នុងក្រុមនៅក្នុងការឡាយនេះដេញថ្លៃនេះទេហើយគាត់មើលបាទទស្សនាហើយបងប្អូនមួយទៀតគាត់និយាយថាអញ្ចេះថាងគាត់ថាលក់ Note 4 50ហើយមិនក៏លក់55នេះនេះ50នេះ50ខ្ញុំមិនអោយឃើញទេ50វាស្ទើរអញ្ចឹងឃើញទេបាទ50ហ្នឹងវាអត់តន់ដូរសវកអញ្ចឹងមិនថាបើបងឯងយកអាស្ដូរសវកហើយ55ហើយគាត់សវកវា55វាបានហើយហើយនៅឈ្នួលជាង2បងឯងទិញអញ្ចឹងខ្ញុំអោជាងនេះខ្ញុំនិយាយត្រង់ខ្ញុំលក់អា50រៀលហ្នឹងអោយនេះក៏ប៉ុន្តែខ្លាចតែផ្ញើទៅអត់ពេញចិត្តខ្លាចតែគេយកទៅឲ្យអត់ពេញចិត្តបន្ទោសគេថាគេនឹងលក់របស់កប៉ិតឲ្យបែកបាក់ឲ្យឃើញទេអញ្ចឹងមកខ្ញុំថាខោត្រូវតិចតួចលុយ10000 20000ទេយកស្អាតទៅនេះឃើញទេ Note 4ឃើញទេមកឃើញទេឃើញស្ទើរសបអត់បាទ Note 4មកឲ្យរាប់មើលមានក្រេត A មានថ្មីមកពីណាទៀតមកឲ្យរាប់តាមពី Note 10មក Note 10 Note 9 Note 8 Note 7 Note 6 Note 5រាប់មើលឡើងប្រហែលឆ្នាំហ្នឹងវាមិនអាចមានក្រេត A ទេបងនេះតោះទៅដូរសបអញ្ចឹងបាទនេះស្ទើរដែរនេះដូរសបអញ្ចឹងឃើញទេបាទដូរសបអញ្ចឹងអានឹងបាន55ហើយតែ5ដុល្លារទេ20000ទេបងស៊ីបាយ2ពេលអស់ហើយអញ្ចឹងយកឲ្យស្អាតទៅខ្ញុំរីកមិនជូនបាទតែបើបងចង់បាន50ខ្ញុំអត់បន្ទោសទេមកមើលខ្លួនឯងខ្ញុំអត់ផ្ញើជូនទៅទេខ្លាចដល់ពេលដែលខ្ញុំផ្ញើទៅបន្ទោសខ្ញុំថាឯងអញនិយាយមកឯងថាស្អាតហើយយកមកអញស្ទើរក៏ប៉ិតបែកបាក់ណាអញមិនយកថាខ្ញុំអត់ចង់ធ្វើអញ្ចឹងទេឃើញទេអានឹងមូលហេតុមិនតិចនិយាយឲ្យនេះនិយាយគ្នាឯនឹងនិយាយអស់រឿងអីគេបាន107ទៀតបាទនេះខ្ញុំនិយាយអស់រឿងមកណាសុំខន្តីអភ័យទោសបាទសុំខន្តីអភ័យទោសសុំខន្តីអភ័យទោសអត់ចង់កកាយកោរឿងទេប៉ុន្តែថ្ងៃនេះនិយាយអស់ពីចិត្តបាទនិយាយអស់ពីចិត្តឥឡូវខ្ញុំដាក់តម្លៃ2ឲ្យ
ហា35ខ្ញុំដាក់109តម្លៃ2ឲ្យបង109ខ្ញុំដាក់50វាបាទហើយនឹង55ហើយមួយទៀតសម្រាប់បងដែលចង់បាន50ដុល្លារមានជម្រើសមួយទៀតបាទអត់មានឲ្យទេបាទជម្រើសគឺនេះបងមើលថ្មណាថ្ម King Power 5ដុល្លារទិញគេមកបើបងអត់យកថ្មហ្នឹងខ្ញុំដាក់ថ្មស្រីនវាឲ្យខ្ញុំលក់តែ50ទេ Grade A ស្អាតបាទស្អាត Grade A នេះ Grade A ស្អាតតែខ្ញុំដាក់ថ្មស្រីនឲ្យតែអត់ធានាថ្មកាន់ទេណាអត់ធានាថ្មឲ្យកាន់ឲ្យណាថ្មខូចថ្មមិនដាខ្ញុំអត់ធានាណាស្អាតបាទស្អាតតែបើបងចង់បានអាល្អហើយដាក់ថ្មអាកាន់ឲ្យទៀតណាខ្ញុំសុំ55ហើយទូរស័ព្ទនេះខ្ញុំចំណេញអត់បាន5ដុល្លារផងមកអញ្ចឹងខ្ញុំនិយាយរឿង Note 4ឲ្យហើយបាទបងយកទៅផ្ញើទៅសូមអធិស្ឋានលុយតែ 20,000 នេះគឺឲ្យបងល្អអត់ចង់ឲ្យភ្ញៀវអស់ទេអញ្ចឹងអានេះថ្មកាន់បាទ King Power នេះថ្មគេធានាមួយខែហើយបើបងប្រើលុតមានបញ្ហាគេដូរជូនបងអញ្ចឹងបងមិនបាច់ស្ដាយលុយ 12,000 ទេបងទិញអត់បានទេរូប83ដងនេះបាទ5ដុល្លារថ្ម Note 4នេះបើបងទៅសួរគេឥឡូវបងទិញ Note 4ឲ្យបងដើរទៅសួរគេនៅតាមខែតាចង់អញចង់ទិញថ្មហ្នឹងមួយប្រហែល8ដុល្លារមិនទូទិញបានទេបាទអានេះខ្ញុំនិយាយអស់បាទតោះទៅបាទអើយនិយាយទៅខមមិនច្រើនទូ Note 4ពណ៌សមួយអូខេយ៉ាស្អាតបើមាសបាទនេះស្អាត Grade A ណាគេតអេបាទអូដាក់ខ្នងថ្មីឲ្យហ្មងបាទនេះស្អាតបាទណាបាទស្អាតថ្មីហ55ណា55បាទតម្លៃល្អបងតម្លៃ55ចុយបើចេញខូចខូចអត់ថ្មបើចេញអត់ចេញយកផ្សេងបាទអញ្ចឹង55មកណាបើបើចេញណាបងបើចេញហ្នឹងហើយ55ដែរគាត់អឺបាទ X មានបង Note 5 105បងបាទអរគុណច្រើនដែលបានជួយគ្រប់គ្រង Vivo អត់មានទេ Note 8អត់មានទេបាទ Note 4S បាទអរគុណច្រើនមក 4S អត់ទាន់បានលក់ផងបងអត់យកអស់មក Message គាត់ទៅណាបាទអញ្ចឹងទៅសេះបាទអរគុណច្រើនបង SIM បងល្អបងអរគុណច្រើនបាទខ្ញុំចូលចិត្តការនិយាយរបស់បងអរគុណច្រើនទៅទៀតហើយបងអញ្ចឹង109ណាមិនទៅណាហើយ Note 4ហ្មងដែរអូខេ109បាន109មាន2តម្លៃបងណាពេលគេខទៅបងជួយបញ្ជាក់តម្លៃប្រាប់គេថាខ្ញុំមានលុយតែប៉ុណ្ណេះទេខ្ញុំចង់បានតម្លៃត្រឹមណាត្រឹមណីបងប្រាប់គេបាទនេះគឺ50និង55ដុល្លារ Note 4បាទគាត់ជួយជឿពីអ្នកបាទត្រូវទេ108លើគេតាម៉ា108គេយកនៅបង108មានបងណាម៉ា108តែ40ដុល្លារទេបងម៉ា108បាទបន្ទាប់ពី108យក Note 4មួយបាទអូអរគុណច្រើនបាទ Note 4ខ្ញុំមានច្រើនបងឃើញខ្ញុំផុសក្នុងវីដេអូបាទគឺខ្ញុំសវិសសបកហើយអញ្ចឹងបងមិនបាច់បារម្ភថាបងយកទៅប្រើមានបញ្ហាអីទេគឺអត់មានទេគឺល្អទាំងអស់តែម្ដងបាទសម្រាប់បងដែលត្រូវការយកទៅគឺធានាមួយសប្ដាហ៍បាទលើម៉ាស៊ីនមានបញ្ហាដូរថ្មីជូនបាទតោះទៅទៀតបងបន្ទាប់ពី Note 4មកគឺប្រភេទម៉ា Note 4មកនេះអីមែនបាទ Note 4 2អញឃើញ2ណែ2តម្លាក់លេខ2អូតម្លាក់លេខ2ដងចុយមកចប់អញ្ចឹងបាទខំនិយាយមួយថ្ងៃបាទ Good morning បាទដល់ម៉ោងដេកហើយចុំក្រុមឆែបបាទតោះទៅទៀតអឺបាទបងតាន់ឡាយចប់ហ្នឹងដេកបាទអីចប់អញ្ចឹង108អ្ហ108 40កាមេរ៉ា2បងអើយទិញណាបាននេះ40វាបាទតើចូល109
109មានមាន3គ្រឿងបង56យ៉ាង109 110ទៅទោះ110បង110 7 plus អត់មានទេបងអើយបងអើយបងបាទបាទ110បងបាទចំពោះបងដែលគាត់យកទៅប្រើបាទរយៈពេលមួយអាទិត្យបើមានបញ្ហាខាងប្អូនដូរជូនបើក្រុមលើសមួយអាទិត្យបងប្អូនសូមឆែកមើលសិនបញ្ហាម៉ាស៊ីនថងយ៉ាងណាប្អូនរកគ្រឿងបន្លាស់ឲ្យបាទដូចទាំងមកដល់ភ្លាមអត់ទេខ្ញុំត្រូវការប្រើទូរស័ព្ទខ្ញុំចង់មកឥឡូវអាហ្នឹងក៏ពិបាកដែរបងអាហ្នឹងគេត្រូវការបាទក្រុមហ៊ុនគេគេមានការធានាត្រឹមត្រូវមិនអាចដោះភ្លាមដូរភ្លាមទេបាទសូម្បីតែក្រុមហ៊ុនម៉ូតូឡានគេត្រូវទុកឲ្យគេមើលដែរបងអាហ្នឹងអញ្ចឹងហើយបាទតបងបាទខ្ញុំទៅហើយបងបាទលើកទី3បាទបងខ្ញុំបាទអរគុណច្រើនបងអានជួយមើលបាទនេះគឺ110 56 ដុល្លារ A3 2016 RAM 2G 16G brand Samsung ល្អខ្លាំងលឿនបាទប្រើប្រាស់ថ្លៃថ្នូរទូស្ដាងស្លីមបាទតើណាបង100 110 56ដុល្លារបាទអញ្ចឹងទៅលេខរៀងទី111បាទ F8 អត់មានទេបង105 F8 ខ្ញុំមានម្ដងខ្ញុំអត់ចង់លក់ឲ្យទេបើបងយកខ្ញុំលក់តែ130ទេតែអេក្រង់វាអត់ល្អទេខ្ញុំចង់លក់ឲ្យទេតែបងណាអីខ្ញុំអត់លុយខ្ញុំចង់បានបងមកមើលសិនក៏បានដែរបាទលក់ឲ្យតែ130ដុល្លារទេមិនបាច់ឲ្យ150ទេបាទអញ្ចឹងលេខរៀងទី109មក109 Nova 3E បាទ Nova 3E នេះពីមុនមកនេះរយរតើឯងមានអត់មានអ្នកទិញមិនដឹងវាថៃបាទលេខរៀងទី111បងប្រុសបាទបងប្រុសបាទ111នៅ9 RAM 8 RAM 12អស់នៅបងសម្លាញ់នៅ430បង430បាទនៅបាទបងណានៅបងណានៅ grade A ស្អាតបងណា430ដុល្លារ RAM 8 512G បាទប្រញាប់ឡើង S7 ក៏មានដែរ X64 អត់មានទេបងកាលណាបងយក iPhone មកឡាយអូយអត់ហ៊ានទេអត់ហ៊ានឡាយ iPhone ទេបងអើយបាទមិនហ៊ានទេវាអត់មានលុយបាទ110នេះគឺបាទលក់ឲ្យថោកទេបងតម្លៃលក់ឲ្យតែ500 130ដុល្លារទេប្រភេទ Nova CE បាទ RAM 32បាទអាបងនិយាយហ្មងបងពួកតាមដានដាច់បាត់ឲ្យបងអើយបាទទៅឲ្យបងបាទ130បាទចូលចិត្ត Samsung បាទអេក្រង់ A7 S7 មានបងយកមកមើលសិនស្រួលនិយាយគ្នាបងS7 ខ្ញុំមានតែយកមកមើលសិនបាទលើកទី3ឲ្យបាទ Nova CE 130មានឆាងសាកកាសមួយសិតបាទខ្នងក្រោយនោះ85ដុល្លារប្រកាសមែនអត់ចុំខ្ញុំណាស់និយាយកុហកមួយថ្ងៃនេះអីពណ៌អីក៏មានដែរ5ដុល្លារថ្លៃសេវាជាងខ្ញុំអត់យកទេឲ្យតែមកដាក់មក5រៀលខ្ញុំដាក់ឲ្យទៅចិត្តអក្រក់អីគាត់ធ្វើប៉ុណ្ណឹង5រៀល Note 8បៃខ្នង5ដុល្លារមកមកលើកទី2ឲ្យបងខ្ញុំអត់ចង់បានលុយទេបងអើយលើកទី2ហើយបាទវ៉ៃដូណូត8256យកមកមើលសិនបងមកណាក់ណាស្រួលនិយាយគ្នាណូត 4A អត់មានទេបងថ្លៃណូត 864 235អាលើកទី3បាទលេងលឿនបន្តិចឯងយប់ហើយគេងុយដេកឲ្យងាប់អញអើយតែនេះបាទតោះលេខបន្ទាប់មកទៀត112បាទ112នេះគឺ G V3
វីសាបងវីសាវីសាថ្ងៃនេះមានតែស្វាយទេមករយៈនេះអត់ស្ូវដាច់ស្វាយអត់ស្ូវដាច់ខៀវដាច់តែពណ៌ខៀវអត់ស្ូវដាច់ស្វាយបាទការ៉េត A បងមាន2តម្លៃខ្ញុំដាក់តម្លៃ2បាទចំពោះម៉ូដែលនេះខ្ញុំបិទតម្លៃ2គឺតម្លៃ135ការ៉េត A មានឆាងសាកាស1សេតនិង125បាទមានឆាងសាកាស1សេតតែការ៉េត B បាទអញ្ចឹងខ្ញុំដាក់ RGB 3នេះជូនសម្រាប់បងត្រូវការបាទ RGB 3 complete ដាក់លេខបាទ112បាទ112នេះមាន2តម្លៃបង125និង135បាទសូព្រីមថ្ងៃនេះមាន2គ្រឿងទេបងណាត្រូវការបាទបន្ទាប់នឹងមកចូលសូព្រីមហើយបាទចូលសូព្រីមហើយបងណាបាទចូលសូព្រីមហើយបាទ A7 17ខ្នងដូ5រៀលបងវារុំខ្នងទូរស័ព្ទទូទៅ5ដុល្លារទេនៅហាងខ្ញុំបាទលើកទី2ហើយបងមក A ជីសាច់បង135អាថ្ងៃមុនបងនិយាយដោយរៀងភ័យភ័យដោយរៀងភ័យភ័យដោយរៀងភ័យភ័យអីបងមិនឈឺឥឡូវមានឈឺអីទៀតបាទលើកទី2ហើយបងមកលើកទី2ហើយ iPad អត់មានទេ A818 មានបាទលើកទី3ហើយបងមកលើកទី3ហើយជីសាច់មានបង7585ហើយជីសាច់មួយរយៈនេះប្រហែលជាចិត្តអត់ stock ហើយបងអើយបាទអញ្ចឹងបងណាត្រូវការជីសាច់ដាក់ហើយដាក់ហើយបង110យកពណ៌សមួយបាទអរគុណច្រើនព្រោះស្អាតជូត56ស្អាតទេបងណានេះអត់មានស្ទើទេបាទខ្ញុំមើលនិយាយហើយបាទសូព្រីមកាន់ថ្មអត់ដូចជាមិនជាកាន់ប្រហែលទេសូព្រីមប៉ុន្តែគេចូលចិត្តអាម៉ូដែលនឹងដល់បាទអញ្ចឹង112ហើយខ្ញុំទៅ113បាទ113នេះគឺប្រភេទ model សេរីធូរថ្លៃទេក៏ប៉ុន្តែសង្ឃឹមថាបងប្អូនមកជួយជាវបាទជួយជាវឲ្យច្រើនបន្តិចមកបាទ113នេះលក់ឲ្យតែ40ដុល្លារទេបាទ113នេះគឺប្រភេទការបិទ model នេះល្អប្រើប៉ុន្តែខ្ញុំឆ្ងល់ហេតុអីបានគេអត់ទិញបាទប្រភេទ G Pro 2បាទ G Pro 2នេះ113 RAM 332បាទអេក្រង់វាធំល្អប្រើមិនហេតុអីមិនទិញបាទ A77 មាន78ដុល្លារ J2 Pro 2018អត់មានទេបងកុំព្យូទ័រ Acer បាទអូអត់មានទេបងសម្លាញ់អើយជប់លក់កុំព្យូទ័រមួយរយៈសិនហើយបងអត់មានបុគ្គលិកទេបាទអេក្រង់នោះ8អត់មានទេបងបងអាចទៅដាក់នៅ Royal បានគេលក់តែ180ទេបាទអេក្រង់នោះ8អានេះខ្ញុំប្រាប់ថ្លៃយកទៅដាក់ខ្លួនឯងមកបាទ Royal មកសានីប៉ូបងតើបាទតម្លៃតែដូចជាហ្នឹងនេះដូចជាបាទ180ទេបាទតោះទៅទៀតបង113តម្លៃនេះល្អហើយបាទអ្នកខ្លះប្រាប់ឲ្យទៅដូរអត់ព្រមទៅដូរទៀតណាតើឯងទៅដូរឲ្យទៀតគាត់ថាអត់ខ្ជិលយកទៅដូរទុកចិត្តម៉ែបន្តិចម៉ែទេជួយដូរឲ្យតិចទៅយកសេវាទៅហើយដល់យកចំណាញ់ទៅអីទេមករៀលពីរៀលបានយកចំណាញ់យកចំណាញ់ច្រើនហ្មងកោហ្មងតែមិនទេអត់លក់ថ្លៃទេបងប្អូនដឹងច្រឡាក់យូរហើយបាទអញ្ចឹងទៅទៀតបង114នេះគឺនៅស្អាតទាំង3តែម្ដងប៉ុន្តែតម្លៃក៏មិនថ្លៃដែរបង113 1 111បាទ110ខ្ញុំយកពណ៌សជូននេះដែរ113 RAM 332ងាប់ហើយមិនទិញទៀតនឹងធ្វើមិនទេបាទនេះគឺ114អានេះគឺ J5 2016នៅស្អាតទាំង3 grade A ទាំង3
ស្អាតដល់3បងអើយបងបាទអានឹង56ស្អាតដល់3បងបាទខ្ញុំពេលខ្លះជិះរកការងារឲ្យម៉ូតូឌុបធ្វើបាទ V3 ថ្ម3500បងថ្មកាន់បងថ្ម3500ល្អបាទទៅហើយណាបាទលើកទី3ហើយបាទ V3 ថ្មគួសមតាបងវាមិនកាន់ទេក៏តែល្អប៉ុន្តែគេថាបងបាទបងយកទៅប្រើមិនខ្ញុំមិនដឹងប៉ុន្តែថ្មវាដូចគួសមនេះដូចមិនដែរលឺអ្នកណាថាថ្មអត់កាន់ទេបាទអីគេអាហ្នឹង40បាទតទៅទៀតអញ្ចឹងចូលលេខបន្តបាទលេខបន្តនេះគឺប្រភេទបាទ RG ដែលមានតម្លៃត្រឹមតែ38ដុល្លារទេបាទអេក្រង់ S7 នៅកត់លេខអេក្រង់ S7 មួយបាទ113បងមួយបងរត់មកជួយយកហ៎អញដឹងហើយកត់តាមទៅបាទ G Pro 2កាន់ថ្មអត់កាន់បង GH មាន350ទេ G Pro 2ស្អាតថាការ៉េត A អើយបកាច់យកប្រាប់ថាការ៉េត A ការ៉េត A នេះតើទិញណាបានព្រះអង្គអើយ40រៀលខ្ញុំថាឲ្យថាទៀតគេជេរខ្ញុំរាល់ថ្ងៃខ្ញុំសុខគិតសង្ងំលក់ឲ្យបងប្អូនមកខ្ញុំគិតមើលបាទទៅហើយបង114ហើយខ្ញុំដាក់ទៅ115 115មានតែ2គ្រឿងទេបាទ115តម្លៃតែ38ដុល្លារទេបាទដោយសារអធិស្ឋានបងប្អូនបើសិនជាខ្ញុំអត់ព្យាយាមមកលក់ផលិតផលកូរ៉េទេបាទផលិតផលក្រុមហ៊ុននឹងវាយលុកចូលខ្លាំងនៅពេលក្រុមហ៊ុនវាយលុកចូលខ្លាំងខាងកូរ៉េខាងបងប្អូនអត់មានការងារធ្វើទេអញ្ចឹងបងប្អូនចេះតែលក់មមមចេះលក់ទៅទោះចំណាញ់តិចចំណាញ់ច្រើនចែកបងប្អូនយើងប្រើបាទជាជាងយើងប្រើផលិតផលចិនបងត្រូវគិតមើលឡើងវិញមកចំពោះផលិតផលនីមួយនីមួយវាសុទ្ធតែមានគុណសម្បត្តិនិងគុណវិបត្តិដូចគ្នាអញ្ចឹងចំពោះតម្លៃបងប្អូនប្រៀបធៀបជាមួយនឹងផលិតផលចិនมันជាបាទថ្លៃទេ200ជាងដុល្លារសឹងតែថាទិញរបស់បាទរបស់យើងនិយាយទៅប៉ះពាល់ច្រើនបាទលើកទី3បងបាទលើកទី3ហើយ A5 A115 38ដុល្លារបាទទៅហើយបងមកទៅហើយអញរត់មកចឹងអាភ្លូភ្លូអ៊ីនធឺណិតមកចឹងអត់ជួយកាមេរ៉ាទេពេលឲ្យ live ហើយឲ្យជួយអត់ទេច្បាស់ប៉ុន្តែមកចឹងតោះទៅហើយបងអ៊ីនធឺណិតយើងយឺតតិចបងអើយបងជួយដាក់លេខម្ដងទៀតបងត្រីបាទហេត្រីបងហេត្រីដាក់លេខច្រើនម៉េច2 4 6ទៅខ្វះលេខទៀតបងទៅហើយលើកទី3បងធីដាក់លេខមួយទៀតចុយមិនចិត្តយកជួយជួយធីយកច្រើនម៉េះហេធីយកហ្នឹងហ៎កាត់ហ្នឹងមើលដាក់3អីគេយកទៀតណោបងនៅកំពង់សោមកាត់យកមួយទៀតបាទនៅកំពង់សោមស្អែកតាក់តើមកខ្ញុំផងបាទបងអាចចំពោះការវេលុយបងប្រយ័ត្នមែនតើណាព្រោះពួកជនកើខូចវាមើលតាមខមមិនហ្នឹងតាក់តើទៅបងអញ្ចឹងខុសពីលេខហ្នឹងកុំដាក់លុយឲ្យសោះបាទប្រយ័ត្នបងយកខ្មៅយកខ្មៅមិនចិត្តខ្មៅអត់ខ្មៅហ្នឹងរឿងអញចិត្តបាទទៅហើយខ្មៅអាហ្នឹងមិនខ្មៅទឹកបិចអូនបាទតោះទៅទៀតហើយបាទឃើញទេគាត់តែនិយាយជីប្រូធូរនិយាយមកឆាច់អស់វាអញ្ចឹងបាទ116បងមក116នេះលក់ឲ្យទូថ្លៃតែម្ដងមិនដឹងដាក់ថ្លៃម៉ានអីគេជីវទូទូអាយតែប្រាប់ទៅដល់ឡាយឡាយឡាយនិយាយគឹបអស់មកហេ
បាទ113បាទចឹងហើយបងទៅ116 116នេះគឺជីសិនក្រោយមកជីសិនមាន4ដើមមាន4ដើមតម្លៃល្អបងអើយបងបាទជីបដោធូបងវិរៈមកជួយកាត់លេខគាត់មួយ115គាត់យកមួយដែរបាទពណ៌សអត់មានទេបងអើយគាត់យកសបាត់ហើយមិនមានចិត្តយកសឲ្យបងនៅមានតែពណ៌អើពណ៌ខ្មៅបាទយកពណ៌សវិញណាចាំមើលខ្ញុំនិយាយមិនមានចិត្តបានបើយកបានខ្ញុំជួយដល់ឲ្យបងឯងបងឯងនៅតែខ្មៅណាបងនៅតែខ្មៅបងបាទ114ហើយ115យក116យកហើយបងអើយ116ទៅឲ្យជីសិចក្រេត A ដាក់2តម្លៃមានក្រេត A ក្រេត B បាទជីសិចនេះជីសិចនេះខ្ញុំមាន2គ្រឿងប៉ុន្តែស្ទើរខ្លាំងមែនទែនបាទខ្ញុំលក់តែ65ទេក៏ប៉ុន្តែខ្ញុំមិនចង់លក់ឲ្យបើមិនទេបងប្អូនមកមើលសិនអ្នកដែលចង់ស្ទើរលុយមកមើលក៏បានដែរបាទ65 V 40 250បងហើយអីគេចាប់អីណាទៀតអញប្រុសពៅលក់ស្បែកជើងអត់អីព្រោះពៅយើងមើលជួយរកឲ្យបាទ116ព្រោះពៅស្អែកតែមកបងមកជួយ check ឲ្យណាបាទ 75 ហើយក្រេត A ក៏ចាប់ឆាងសាកាស្គីនធំធានាមួយខែ85បាទមានអា65ទៀតតែមានតែ2គ្រឿងទេបងបើចង់បានបងជួយដាក់លេខមួយមកខ្ញុំជួយរកជូនជីសិចមាន65មាន2គ្រឿងគាត់ថាវាស្ទើរខ្លាំងបាទស្ទើរខ្លាំងបងបាទទៅហើយបងបាទបងអើយងុយបាទគេមុនហើយទៅចោះគេចោះគេចោះអូនគេចោះបាទអត់ទេនៅ9មានតែ512ទេបងមានតែពណ៌ខៀវមួយទេបាទទៅហើយបងបាទទៅហើយបាទទៅហើយបងអា116 75 85បាទគ្រូកន្លងខាងហើយថៃមកអត់មានធ្វើ homework បងគ្រូជាប់មើល live មកបន្តិចគ្រូថាមកបន្តិចស្អីគេមកបន្តិចលក់ទូរស័ព្ទគ្រូចូលផេកមើលគ្រូចូលផេកមើលគ្រូមើលលក់តិញដែរបាទ117ហើយ116 ជីសិចនេះគឺល្អណាស់បងប្រុសអត់ខុសទេបាទ45ដុល្លារបងខ្ជូសិចខ្ជូសិចមាន12ទេបងអើយមុនមានច្រើនចយមកឥឡូវលក់តិចខ្ទីលក់ដីលក់ធ្លីអស់លេងបាទទៅហើយបង S64 អត់មានទេបងបាទបងឆ្លាញ់បងឆ្លាញ់លើកទី2ឲ្យបងមកលើកទី2ខ្ជូសិចមាន12ទេបាទជួយយកជីសិចមួយអរគុណច្រើនដាក់កញ្ចប់ឲ្យគាត់បាទលើកទី2ឲ្យបាទលើកអូបើកទី2ហើយបាទលើកទី3លើកទី3បាទ goal មានម្ដាំអរគុណច្រើនបានជឿបាទជីសិចនេះបាទចង់សប្ដាហ៍មកច្រើន Sony Z5 មានម្ដាំពីរដើមដាក់លេងមកបាទលើកទី3ហើយបងបាទលើកទី3ជីប្រូធូនក៏កាត់លេខ1បាទជូសិចអត់មានអ្នកយកទេឥឡូវទៅ GX បាទ GX2 បាទ GX និង GX2 ចឹងថ្ងៃមុនអ្នកត្រូវរង្វាន់មកបើករង្វាន់ចំណាញ់ឯងទៀតបាទលើកទី2ហើយនិយាយចឹងអ្នកត្រូវរង្វាន់នៅក្នុងហ្នឹងអត់ខមកទៅលើកទី2ហើយលើកទី3បងណាបាទលើកទី3ហើយGX2 និង GX2 តម្លៃដូចគ្នាទេបាទតម្លៃ118តម្លៃតែ37ដុល្លារទេបង GX និង GX2 លក់ខានទេបងមកដែរនេះ
សិចសិចអត់មានទេ F9 210 G សិចមាន Black បាទហើយនឹងសិចផ្លើ135 Sony Z5 មានបងតម្លៃ70ដុល្លារលើកទី2ហើយបងណាបាទលើកទី2ហើយអឺ GX និង GX2 37ទេបងបាទលើកទី3បាទលើកទី3Note 5អស់ហើយបងអើយ Note 5បងមាន105តែហើយអស់ហើយបាទ F8 F8 Plus អត់មានទេបាទ A5 ពីអឺ115 115គេយកអស់បាត់ហើយបងស្រីបាទចូល119 119ចុយម៉ាក់អីចឹង119បាទ119នេះមិនដឹងដាក់ម៉ាក់អីទេបងអើយបងមកដល់9នៅសល់ V42 គ្រឿងហ្មងបាទ V42 គ្រឿងតែ240ដុល្លារទេបាទ V40 បាទ RAM 6 128G បាទ V40 នេះបាទសិត5ដូរយក ABS អើយបងអើយដល់មានអត់ទេ ABS ចាំមើលមកសិនមកណាសិតសិចតើយកមកមើលសិនរឿងដោះដូរអធិស្ឋានបាទ118អឺ118 38ហ្នឹង RAM 8G ទេបើ GX 32G បាទអញ្ចឹង119 240បងបាទ240ទេបាទ240ចុះមកវិទៅចូលមើលបកាច់យកតិចអស់240ទេបងបាទ240ដុល្លារ119បាទបន្ទាប់ពី119មកចូល120បាទ120នេះក៏តម្លៃល្អដែរចុយ V30 គូក៏មានយកបាទ120បងបាទ120 120នេះគឺប្រភេទអឺអញបាទ118ជួយយកមួយបាទយកអានេះបងអា 32G បាទយកពណ៌សជូនបាទ Q6 ស្អាតអត់ស្អាតបងស្អាត Q6 តួមានទៅណាទេនៅល្អខ្ចីវងល្បួជ័យល្បួបាទ120បង45ដុល្លារ Grand Tour 120បង Grand Tour បង45ដុល្លារម៉ាស៊ីនចាប់ដើមវិលខ្លាំងហើយបាទ45ដុល្លារអឺសំទោស42បង Grand Tour 42បង42បាទអញ្ចឹងបន្ទាប់ពី Grand Tour ហើយបាទទៅប្រភេទអឺតិចគេY2 បាទ Y2 នេះតម្លៃល្អបងបើសិនជាត្រូវការខ្ញុំដាក់តម្លៃជូនឲ្យມັນជាថ្លៃប្រមាណទេ118យកពណ៌ខ្មៅ118ក៏យកពណ៌ខ្មៅយកសវិញយកខ្មៅដូចខ្មៅបាទអញ្ចឹងទៅឲ្យបងមកលក់ឲ្យ2ថ្លៃទេតម្លៃ121ផ្សេងទៀតទេ121បាទលក់ឲ្យថោកទេបងមក G7 ក៏មានដែរបងអាតម្លៃល្អបងបាទតម្លៃល្អបាទលក់ឲ្យថោកទេលក់ឲ្យតែ G7 165បាទនេះ57ដុល្លារ Y2 បង Y2 មានតែ2ទេស្អាតតែ2តែម្ដងបាទហើយបន្តមកទៀតគឺ S6 បង S6 អូមែន S6 ទេបាទសំទោសអឺប្រភេទ G3 bit ហើយនឹង G2ចុះពីណាគេឲ្យ G2 ថ្ងៃមេថាអត់មានបាទ GC bit និង G2 នេះមានតែ3គ្រឿងទេបាទ30ដុល្លារ GC bit និង G2 តម្លៃដូចគ្នា
បាទទូចដូចគ្នាប៉ុនគ្នាបាទតែគណៈ GC Bit 8G G2 32G លក់តែ30ដុល្លារទេមាន3គ្រឿងបាទ Note 4 Note 4បិចដែរអត់ Note 4អត់ធានាទេបងបិចតែបងបញ្ជាក់រឿងបិចខ្ញុំជួយតេសបិចឲ្យព្រោះគេលែងប្រើបិចឲ្យបងអើយ45ទៅវាវាសំខាន់ឲ្យតែថាច់ដែរវាសូវមានអ្នកប្រើទេបិចហ៎បាទយើងមិនដឹងគូសអីទេ Note 4ហ្នឹងមិន Note 8 Note 7គាត់យើងត្រូវការគូសប្លង់គូសអីមកយកទៅគូសចោលតដែរហ្នឹងបាទ122បាទអធិស្ឋានបងបើសិនជាបងបញ្ជាក់ថាចង់តេះគឺខ្ញុំតេះជូនទៅឲ្យបងប្រាប់បងជួយតេះបិចឲ្យខ្ញុំផងបាទប្រាប់គ្រប់ក្រុមការងារទេគាត់តេះឲ្យបាទជាងការវាធូរថ្លៃពេកគេមិនបានតេះឲ្យមើលមកចត់ទេមិនមែនថាមិនជួយទិញបងទេក៏តែកម្រិតចំណាញ់ក៏វាតិចហើយណាមួយខាងបងប្អូនលក់ដាច់គឺអញ្ចឹងមិនសូវមានពេលសម្រាប់ការ check មើលឲ្យទេគ្រាន់តែថាបំបើកឲ្យមកចាញ់ឲ្យបានណាបាទបងអរគុណច្រើនបង G7 បងលក់ឲ្យបងតែ170ដុល្លារទេបងអាធំជាងនឹងហើយអត់មានបងមានចង់បានតែគ្រាន់តែលេងហ្គេមមួយបាទ40ចុះក្រោមមានទេអូនសេនេះទិញថោកម៉េះ40វាយកលេងហ្គេមបានមិនមានបាទអូលេងហ្គេមពុះហ៎លេងហ្គេមធំណាស់បានបងអាហ្គេមស្អី PUBG រੂលេងបានទេណាហ្គេមស្នេហាអត់បានទេហើយហ្គេមនេះសៃដាវស្នេហាគេលើកទី3ហើយបងមកលើកទី3ហើយបាទនិយាយលេងតែមានអ្នកនិយាយជាមួយហ្នឹងបាទបងប្រុសនៅម្ដុំណាខាងប្អូននៅខាង City Mall អាងទឹកអូឡ িম ពិកស្តាតបងបាទ123បងបាទលេខបាទ122ហ្នឹងប្រើបានធម្មតាហីងាប់អត់លក់ឲ្យបងឯងខូចណាបងលក់ប្រើបានទេ Note 4បិចដើរបងណឃើញអត់អាអូនពាក់អាយសអាមួយហ្នឹងកំងតាមពីកំងតាមជុំបន្តែលេខគាត់ហ្នឹងជន់ជាមួយម្នាក់មួយទៀតខ្ញុំច្រឡំដាក់ឲ្យគាត់មួយនោះហើយតើខាត Note 4មួយនិយាយទៅខ្ជិលនិយាយបាទអត់ចេះលេងអាហ្នឹងផងចង់ចាប់បណ្ដើយបាទ Note 4 8យកពណ៌សមួយនឹងមានអត់ទេអត់ទេកាត់ទុកបាទ Q8 ដូចបុកសរុបវិក័យបត្រទឹកភ្លើងផងបាទ Q6 លក់ឲ្យមួយចុះអីមិនវិចិត្រមានទុនរស់ស៊ីខ្លះណាខ្ជិលធ្វើបាទតោះលក់ឲ្យមួយយកទៅមិនវិចិត្រឯងមានបាននៅទៅកពតយកទៅឃើញបាទ G7 រែ464បងអាចស្នៃ G Pro 2មិញខ្ញុំយក Q6 វិញអើវាចឹងហីអញ្ចឹងដាក់លេខអាមួយកាត់លេខទៅទេមិញដាក់ឲ្យគាត់ឲ្យ Q6 ហ្នឹងឲ្យវាវិញអើ G Pro 2ហ្នឹងដោមកដោអាហ្នឹងបិទ G Pro 2យក G Pro 2អាមួយហ្នឹងបិទវិញមកចុយម៉ែបាទ OnePlus 6T អត់មានទេបងយកច្រឡំលេខគេមែនទេអាហ្នឹង G អីតែមួយទៀតអាខ្មៅអាស្អីគេអាប៉ែវីតវយក៏ដូចនេះដែរនេះវីតរានេះអើយគេហៅអាហ្នឹងបានឯងមិនប្រើ Q6 បងខ្ញុំចង់បាន122មួយបងយកពណ៌ខៀវ122អញក្រុមឆែតអញពណ៌ខៀវមានអត់ណាឡើយ22អត់មានខៀវទេមានខ្មៅនេះហើយអានេះមែនអាហ្នឹងហ่ะបាទហ្នឹងប្រាប់អាហ្នឹងមកអូខេបាទចិត្តគ្នាដែរបាទអរគុណច្រើន
ចឹង123 85ណាបងតែការអត់ចាដុំឆែបកែបងបាន123បាន85បងទូរស័ព្ទ3មាន3ហើយតែមួយទៀតអូប្រើច្រើនឡើងឡើងងាប់ហើយប្រើខ្លាំងជាងអ្នកលក់ទៀតអ្នកលក់ប្រើតែ1ណា30បាទប៉េ9ផ្លូវអត់មានទេបងអើយបាទលើកទី3ហើយបាទចង់ប្រាប់ថាមានមែនទេនេះនេះខ្ញុំប្រើទូរស័ព្ទ3ប៉ិតជាអ្នកមានមែនបាទ13មកបងប្អូននៅក្នុង LINE កាន់តែម្នាក់1ចុចឈូសអត់មានទេបងខ្ញុំទិញពីខាងក្រៅប្រើមែនបាទខ្ញុំទិញទូរស័ព្ទពីខាងប្រើមែនអញយល់ខ្ញុំទិញទូរស័ព្ទពីខាងបងប្រើមែនអត់បងមានកាយបងបាទស្វែងលើអត់មានទេបង118បងប្រើទីបានស៊ូអីក៏មិនឆ្លើយដែរមកមានអត់ស៊ូអីទេមិញបាទតោះបងអើយសិស្សអាចស៊ូឆ្លើយបងប្រុសស៊ូអត់ឆ្លើយមកមានស៊ូអីគេបងចាអត់ដឹងអូមួយថ្ងៃអត់ឃើញគាត់ស៊ូអីហ៎បងអត់នេះហើយអត់ចុចស៊ីហ្វើហើយអត់ចុចស៊ីហ្វើមើលអត់ឃើញទេបងតោះបងទៅទៀតហើយសរជាស្នៃផងបងដាក់ comment មកអមសាទៀតលេងជាមួយពីសង្សាវៃលេងហ្គេមអូប៉ិតជាអែមមែនបាទ G7 សូមមើលពណ៌ខ្មៅចាំមើលជួយឲ្យបងបើតាអត់មានទេ Note 8 ក៏មានដែរបាទ Note 4 អត់មានទេ Note 4ខ្ញុំមានតែមើលខ្ញុំជួយ check ឲ្យតោះទៅទៀតដល់ដល់ណាដល់ណាចាំបាទបាទខ្ញុំមានខ្ជិលអូជីនេះទៀតដែរបាទតោះទៅទៀតបងខ្ញុំមានអានេះ2គ្រឿងទៀតបងតម្លៃធូរថ្លៃបាទតម្លៃធូរថ្លៃទៀតបងអាយយណាចាបង V20 អត់មានទេបាទសុំមើលបន្តិចបាន124មក11ងុយដេ124បងបាន124នេះតម្លៃល្អបងបាទ124 V30 មានបង135បាន124លក់ឲ្យតែបាទ40ដុល្លារទេ124នេះ124 40ແມ່ນគេទៅទៅផ្សាយហ្មងខ្ញុំដឹងខ្លួនឯងមួយមួយជេរចុយមកបាទ124ហ្មងតើឲ្យ122បងខ្ញុំយកពណ៌បាទពណ៌បងលើកមិញហ្នឹងអូខេខ្ញុំដាក់ឲ្យបងទៅឲ្យបង124បាទ125 Grand Mix 48ដុល្លារទេទៅ47ដុល្លារទេក្រែនមិចបាទ47ដុល្លារទេបងបញ្ញាបន្តិចស្អាតតែម្ដងណាបាទ128 128នេះមានតែមួយគ្រឿងទេបាទតែស្ទើរទេបងអាល់ហ្វាបាទលក់តែ40ទេ
alpha អេ126សំទោស126ស្ទើរបន្តិចមកណាលក់40តម្លៃវាតម្លៃស៊ីន45តែថ្ងៃនេះខ្ញុំលក់តែ40ទេ122យក2ដើមបាទយក2ដើមល្ងាចមាញ់ខ្ញុំលេងទៅបងថាអត់មានតែឥឡូវឃើញហើយនេះអូយល់ហើយអរគុណច្រើនបងបាទមែនតើអត់មានព្រោះខ្ញុំអត់តាន់បើកកេសអញ្ចឹងខ្ញុំអត់ដឹងមានអត់ទេបងអធិស្ឋានបាទនេះលក់ឲ្យតែ40ដុល្លារទេបងបាទ40ដុល្លារលេខរៀងទី122 40ដុល្លារអាល់ហ្វាបាទ V20 អត់មានទេហើយអា V20 នេះគេរកច្រើនណាស់បាទ P10 បង P10 បាទលក់ឲ្យតែ115ទេបាទ115 P10 បាទ127 128 P10 plus P10 plus នេះខ្ញុំលក់ថោកមែនតើតែម្ដងមកថ្ងៃនេះបងណាជិវគឺល្អមែនតើ P10 plus បាទ128លក់ឲ្យតែ150ដុល្លារទេបាទខ្ញុំត្រូវការឃ្លៀបាទបងសុំទោសបាទសុំសួរបងមួយអីវ៉ាន់បងហ្នឹងថ្មីឬក៏មកទឹកអើចាប់មកពិតជាអ្នកអត់បានមើលការឡាយមែនបាទមាញ់បន្តិចពាក្យច្រើនលក់តែ second hand ទេអូនបាទស៊ីមួយរបស់កូរ៉េបាទលក់តែ second hand កូរ៉េទេអត់មានលក់ថ្មីឬក៏អត់មានលក់របស់ចិនទេអត់មានលក់របស់មកពីខាងចិនទេលក់តែកូរ៉េទេផលិតផលកូរ៉េសុទ្ធតែម្ដង100%បាទលក់តែស៊ីមួយទៀតអញ128យកលឿនម៉េះចាអូចានេះផ្លេចមុតចុយមកបាទ P20 បងអើយនេះច្បាស់ណែមើលមុខម្ចាស់មើលមុខអ្នកលក់កប់ហ្មងកាមេរ៉ាទៅហៅលក់ខាតទេបងខ្ញុំលក់ដេញថ្លៃលក់ខាតទេអ្នកត្រត់តែនឹងមិនគាត់មិនដឹងទេគាត់ដឹងយើងទៅទៀត A20 អត់មានទេបាទ128ហើយខ្ញុំដាក់លេខរៀងទី129 129 S7 អត់មានទេ A20 S7 អស់លីងហើយ S6 ក៏ចង់អស់ដែរ A6 Plus ក៏អស់ដែរលក់អីក៏អស់ដែរឥឡូវបាទហើយនឹងនៅតែនេះអត់មានអ្នកជួយយកបាទនេះគឺលេខរៀងទី129បាទ129ទៅ72ទេជួយទិញផងពេល10 Live បាទអាមេរិកអត់មានទេបងសួរបងអត់ច្បាស់អរគុណបងបាទឃើញខ្ញុំអត់ឃើញហ្មងខ្មែរសងបាទបាទស្អែកម៉ោង9បាទខ្ញុំនឹងទៅយកលុយបាទម៉ោង9ខ្ញុំនឹងលុយទៅបាទយកលុយទៅអរគុណច្រើនឯ11អត់មានទេបាទនេះគឺP10 Live បាទ72ដុល្លារទេតម្លៃល្អប្រើគូសំខ្លាំងបាទម៉ូដែលនេះក៏មាន 64G មិនដើមណាបាទចំណាប់អារម្មណ៍ខតែ5ដុល្លារទេបាទអញ្ចឹងតម្លៃលក់ឲ្យតែបាទអឺមិន72ទេបង130 Nova CE អើយបងអើយតើកាយឆាយទេអាហ្នឹង130មិនលក់លក់ថោកលក់កាទេព្រោះអាហ្នឹងម៉ួយម៉ួយខ្ញុំនៅក្នុងហ្នឹងទិញច្រើនណាបាទទៅឲ្យបងបន្តមកលេខរៀងទី130នេះខ្ញុំមើលទៅមុខម្ដងថយក្រោយមិនត្រួតបាទតម្លៃលក់ឲ្យធូរតែម្ដង
អានេះ LG បាទ2019មាន12គ្រឿងទេតម្លៃវា100ថ្ងៃនេះខ្ញុំលក់តែ88ទេបាទ88ដុល្លារ2000គេហៅថា2019 X420បាទអាមេរិកអត់ខ្លាំងសេវាទេបងសម្លាញ់ក្រុមទិញ130បាទលក់ឲ្យតែ88ទេបាទ LG X420 R3 អត់មានទេបងមាន R2បាទនេះដូច G7 អញ្ចឹងបងណាបងមើល G7 មិនដូចវាដូចគ្នាបេះដាក់ហ្មងបាទស្កេនកាយដៃត្រឹមត្រូវថ្មកាន់2019ខែ4គិតមិនយល់មិនទិញក៏បានណាបាទគិតមិនយល់មិនទិញក៏បានណាខ្ញុំធានាបាទតម្លៃថោកណា88នេះគឺរមបានទេបាទបន្ទាប់ពី model ហ្នឹងមកគឺចូល model ផ្សេងហើយបាទ model នេះគឺលេខរៀង131ទៅ50ដុល្លារទេប្រភេទបាទប្រភេទ Note 3 Neo បាទ Note 8មាន235បងមកលឿនឡើងបាទតម្លៃតែ50ដុល្លារទេ Note 3 Neo នេះបាទ131ហើយ132តម្លៃតែ37ដុល្លារទេបាទមានប្រមាណគ្រឿងដែរបាទ131នេះលក់ឲ្យតែ50ដុល្លារទេចំពោះ132 132នេះខ្ញុំមានតែ3គ្រឿងទេបងបាទលក់ឲ្យតែ37ដុល្លារគឺប្រភេទ LG ស្ដាងទូស្អាត Slim 37ដុល្លារទេ Note 8 235បងបាទ100បាទ32អឺកាប់អត់មានអត់គួយមានលុយទិញរហូតទេគាត់ជឿបង132ដែរលក់តែ37ដុល្លារទេបាទ130បាទអរគុណបងដែលបានជួយជាវថ្មីណាបងអើយថ្មីហ្មងបាទម៉ូដែលនេះបើបងយកទៅកលិតតន្តិចក៏មិនបាច់ឲ្យលុយដែរបាទតានាស្អាតក្រេត A ដូចថ្មីបាទខ្ញុំនិយាយខ្លះខ្ញុំមិនសំដៅលើគ្រប់សេរីទេមួយវាមានមួយវាមានស្អាតវាមានស្ទើរតាមបាទតាមគាត់ចាប់បានហ្នឹងទៅដល់ពេលយើងណា88ជួនកាលយើងនិយាយមួយបងប្រុសអានោះស្អាតដល់ពេលឯវ៉ាន់ទៅដល់មងមួយទៀតគឺអត់បានស្អាតទេដោយសារស្អាតជាងកាលវាមានដល់ដើមពីដើមហ្នឹងទៅបងណាបាទបងពេញចិត្តបងមិនយកក៏បានដែរអត់អីទេទុកឲ្យអ្នកផ្សេងគេជាវ132ហ្នឹងគឺRAM 216G បាទ RAM 216G បាទម៉ូដែលនេះលក់តែ65ដុល្លារទេ133 65ដុល្លារបាទតម្លៃល្អស្អាតខ្លាំងតែម្ដងបាទខ្ញុំគាត់ណឡាយឲ្យ XQ Page ទេបាទទោះមិនចំណេញមិនចំណេញក៏ខ្ញុំបានចែកជូនបងប្អូនប្រើដែរបាទអញ្ចឹងយើងសង្ឃឹមថាឈ្មោះទៅមុខទាំងអស់គ្នាទៀតបាទអញ្ចឹងខ្ញុំដាក់សូព្រីម134134នេះខ្ញុំលក់តា53ដុល្លារទេមានតែ2គ្រឿងទេបាទ134នៅកន្លែងមានមួយគ្រឿងទៀតសូព្រីម134 132ហ៎ដកកណ្ដាលមួយហើយស្អាតសួររហូតអត់ជួយទិញអូន134មកលក់ឲ្យថោកទេបងណាបាទលក់ឲ្យតែ53ដុល្លារទេបាទមានតែ2គ្រឿងទេពណ៌ខ្មៅនឹង1និងពណ៌ប្រាក់មួយនៅកន្លែង133គឺយក1 55
កត់សិនទៅចាំវាកត់តាមហ្នឹង G7 អា time memory បានបងជីសិច time memory បានបាន132ហ្នឹងអាសេរីអី132មិនហ្នឹងគឺ GS S800 នេះ model LG ស្អីនេះ LG H screen មក LG H screen 132បាទទូរស័ព្ទថ្មីមែនមកទឹកទេបងប្រុសបាទ132ធំស្អាតបាទ135មក135នេះ50ដុល្លារប្រភេទ X400 បាទ X410 X410 នេះ RAM 2G និង 16G មានស្កេនកញ្ចក់ដៃបាទ Note 4X ចាំមើលខ្ញុំជួយរកឲ្យបងប៉ុន្តែបងរកសតាំងមានអត់ចាំមើលខ្ញុំ check មើលស្អែកសិនបាទលួឲ្យតែ50ដុល្លារទេ135បាទ X410 RG 50ដុល្លារអត់ថ្លៃទេបងសម្លាញ់បាទបន្ទាប់ពី X410 មកគឺ X គឺប្រភេទបាទអឺ J4 Plus បាទ J4 Plus នេះខ្ញុំមានមួយគ្រាប់បាទលួឲ្យធូរថ្លៃបាទបងអើយសប្តាហ៍ថ្ងៃនេះ LGGC ដែលឪពុកខ្ញុំទិញពីហាងបងពីដើមមកហ្នឹងល្អប្រើមែនល្អប្រើមែនប្រើមែនបាទអរគុណច្រើនបាទ136បាទ136ហ្នឹងគឺតម្លៃលក់ឲ្យតែ102ដុល្លារទេបាទនិយាយរឿងធម្មតាមានការខមមិនខ្លះគាត់ខមមិនទៅថាខែកន្លែងខ្ញុំលក់ម្ដងរៀងលែងតែញមកពេលខ្លះខ្ញុំទទួលស្គាល់វាមិនអាចត្រូវទាំង100នាក់ទេវាមានការខុសបន្តិចបន្តួចហើយអញ្ចឹងសំខាន់បំផុតបងជួយ check ជូននោះបាទបាទបាទអូមានបងស្អែកព្រឹកមកមើលមកងាប់ហើយបងអើយខ្ញុំមានដល់តែ100គ្រាប់អា512មកឲ្យមិនបារម្ភនេះមកមើលបាទ136បងអញ្ចឹងការលួចលុកត្រង់ចំណុចណាបងខន្តីអភ័យទោសផងបាទខ្ញុំនឹងជួយរកដំណោះស្រាយជួយ136 102ដុល្លារបាទ102ដុល្លារអត់ណាពេលខ្លះអ្នកភ្ញៀវខ្លះគាត់មកក៏ហួសហេតុដែរបើមិនគាត់ទិញឡើងជាង10ថ្ងៃហើយគាត់សុំដូរភ្លាមបាទហើយមិនហ្នឹងពេលខ្លះខ្ញុំដូរទៅវាបញ្ហាsoftware បញ្ហា software យើងរាយគាត់ថាតែ1ម៉ោងបណ្ដាហើយហើយតែវារាយទៅវាមិនដើរអញ្ចឹងគាត់សុំដូរភ្លាមអាហ្នឹងចេះម៉ាស៊ីនមានដូរម៉ាស៊ីនមានដូរមកអញ្ចឹងបាទហើយគាត់ថាម៉ោងមកនេះឲ្យមកយកការងារវាមិនមែនដូចគាត់គិតទេអ្នកធ្វើពិបាកជាងអ្នកចាំប្រើបាទអញ្ចឹងមិនកុំខុសឆ្គងអីយឺតយ៉ាវបន្តិចទៅសុំឲ្យលោកពូមួយនោះគាត់យឺតយ៉ាវឡើងប្រហែលមុនជុំនោះគាត់នៅតែមកទទួលបានដោយសារគាត់ប្រើគាត់យូរដែរអញ្ចឹងខ្ញុំគាត់ធានាជូនគាត់ដែរមកទឹកមានខុសបន្តិចតែធម្មតាតិចទេអត់ទេអត់យូរ137នេះ A8 2000បាទ A8 2018តម្លៃអត់ចុះទៀតទេតម្លៃអស់ហើយបងគឺ120ដុល្លារបាទ120ដុល្លារសម្រាប់ model នេះខ្ញុំបានមានតែពណ៌ខៀវជូនទេតែសារពណ៌ខៀវវានៅស្អាតបាទតោះបងបញ្ញាប់ឡើងលើកទី2ហើយបាទ120 Air 2មាន32ទេបងខ្ញុំមានតែ Air 2 64លួយបងតែ185ទេតែខ្ញុំមានតែ Wi-Fi ទេ
បាទលើកទី2ហើយបងណាបាទលើកទី2អត់ត្រូវខ្ញុំទៅទីលើកទី3ហើយបាទលើកទី3លើកទី3137បាទបន្ទាប់ពី137មកគឺ Q8 បាទ138 Q8 នេះពីមុនខ្ញុំលក់102ដុល្លារប៉ុន្តែម៉ូដែលនេះគឺនៅសល់តែ100ដុល្លារទេក៏ប៉ុន្តែម៉ូដែលនេះគឺនៅល្អប្រើហើយទីពិសេសគឺវាថ្មកាន់ហើយនឹងអេក្រង់វាធំល្អហើយច្បាស់សម្រាប់ស្រីស្អាតមិនគាត់ចង់យកទៅលេងហ្គេមមាន100ដុល្លារមកសន្លឹកតាសម្ងំទេអាចយកប្រើប្រាស់បានហើយម៉ូដែលនេះថ្មក៏កាន់រ៉ែមក៏ខ្លាំងដែរហើយអាចប្រើប្រាស់បានទោះបីជាវារ៉ែមទូជាង G6 ក៏ពិតមែនក៏ប៉ុន្តែការប្រើប្រាស់របស់វាទលំទលាយជាងនឹងអេក្រង់វាច្បាស់ជាង G6 ខ្លាំងមែនតើតែម្ដងហើយអេក្រង់វាធំអញ្ចឹងអាចយកម៉ូដែលនេះបានលក់តែ100ដុល្លារទេសម្រាប់បងប្អូនចង់បានស៊េរីម៉ូដែលនេះហើយមួយទៀតវាគឺវាមានប៊ិចសម្រាប់ប្រើបាទមានប៊ិចនៅខាងក្រោមអញ្ចឹងតម្លៃ100ដុល្លារដែលមានប៊ិចប្រើគឺមួយងាយរទេបាទចុះកថាចុះថ្ងៃមុនឃើញហើយផ្សាយតែ35មានប៊ិចប្រើដែរថ្ងៃមុនឃើញផ្សាយតែ35មានប៊ិចប្រើបាទអូយក V3 មួយបាទអរគុណច្រើនបងអឺ V3 ហៅមើលស្អាតជូនគាត់ V3 V3 នៅណាចេះ V3 អត់មានអត់ដាក់ line មួយថ្ងៃអើនេះនេះបាទ V3 មកណាយក grade A បងបាទពណ៌ស្វាយបងស្អាត grade A តែម្ដងបាទបងចង់បានខៀវខ្ញុំមកដាក់ខៀវឲ្យឬក៏បើយកកូនកាត់ក៏បានណាបាទតោះបងមក F9 Plus F9 Plus នេះខ្ញុំមាន3តម្លៃជូនគឺតម្លៃទី1 250ទី3ទី2 270និងទី3គឺ295ដុល្លារ256បាទនេះគឺតម្លៃបាទ RAM 6G 64G ខ្ញុំលក់តែ250ជូនទេបាទ250ជូនទេ130គាត់យកមួយណា130មកអីចេះអូគាត់យកឯតាបងប្រុសមិនដែរណាលេខដែរដែរមែននេះមែនកត់បាទអញ្ចឹងទៅឲ្យបងលេខរៀងទី139បាទ139នេះខ្ញុំលក់ឲ្យបាទបងចំណាំពណ៌បងណាបងបងគឺបានពណ៌ខៀវបាទពណ៌ខៀវបងបើគាត់មិនគឺពណ៌សខ្ញុំចាប់អីយកហ្នឹងទៅបងតម្លៃលក់ឲ្យតែ250ដុល្លារទេបាទសម្រាប់បងយកស្អាតតែម្ដងគឺ270បាទនេះគឺស្ទើរតែបន្តិចទេបងប៉ុន្តែទទួលយកបានវាមិនជាស្ទើរខ្លាំងទេបាទអញ្ចឹង250ដុល្លារសម្រាប់ F9 Plus RAM 6 128GB model ស៊េរីនេះបាទមានដល់តែ3000មានស្វាយមានខៀវនិងមានពណ៌ខ្មៅបាទទៅហើយអេមានបង2018អាលក់ធូរថ្លៃទេ A818 A818បងដាក់លេខមួយមកខ្ញុំជួយហៅឲ្យខ្ញុំមានទេបងណាប៉ុន្តែខ្ញុំអត់ទាន់បានឡាយ A6 2018នេះមានបងតម្លៃលេខរៀងទី140បាទ140នេះគឺពណ៌កោស្អាតតែម្ដងសម្រាប់បងចង់បានគឺខ្ញុំមានប៉ុន្តែខ្ញុំមាន A6 និង J6 ណាពីរនេះជាមួយគ្នាបាទតម្លៃខ្ញុំដាក់ដូចគ្នាតែម្ដងសម្រាប់បងចង់បានមួយណាក៏បានដែរបាទបងខ្ញុំមានអេក្រង់ចង់ដូរអត់បងខ្ញុំកន្លែងបងតែឥឡូវបែកអេក្រង់អត់អីទេបងយកមើល
មានបងវី3ខ្ញុំមានចាំយកមកបាទនេះលើកទី3ហើយបងណាចាំនិយាយគ្នាតាមបងយកមកមើលសិនមិនស្រួលមើលបាទលើកទី3ហើយបង A សិចនិង J សិច2018បាទអញ្ចឹងលេខរៀងទី140ខ្ញុំលក់ឲ្យតែបាទ90ដុល្លារទេបាទម៉ូដែលនេះខ្ញុំលក់ថោកមែនតើតែម្ដងសឹងតែមិនគួរឲ្យជឿហើយក៏ជាផលិតផលដែលមានតម្រូវការខ្លាំងដែរ F8 អត់មានទេមាន F8 Plus F8 Plus 220ដុល្លារស្អាតមានគ្រឿងម៉ាសែតចង់បានទទួលស័ព្ទចាំងសាក់មួយ210ទៅឲ្យបង140បាទបាទអញ្ចឹងបន្តមកទៀតគឺ141នេះមានតែម្ដងជូនទេបាទ141នេះខ្ញុំលក់ឲ្យធូរថ្លៃតែម្ដងតែ55ដុល្លារទេបាទ141 139 A6 អូណា139ណា140ដែរបងគាត់ខុសហើយគាត់ច្រឡំបាទបាទ139មកណាមួយសាយក៏សេមួយសាយក៏ដែរបើក៏ដាក់អេសិចហីអា90ទៅតើគេបងមកអានឹងមកឲ្យយកទុកអានេះណាបើមកឲ្យចង់យកស្វាយវិញបិទប្រាប់ថាយកស្វាយបាទបងខ្ញុំទូរស័ព្ទបងប្រើក្តៅខ្លាំងមកពីខ្ញុំទិញពីកន្លែងបងសិតហ្វាយបាទទៅបិទបន្តិចបាទចំពោះសិតហ្វាយនេះគឺតួវាអ៊ីណុកបងប្រុសបាទបងអាចយកម្ដងអបផ្សេងបានតែតួវា inox នៅពេលដែល inox បងប្រើអ៊ីនធឺណិតរៀងក្តៅបន្តិចបាទរៀងក្តៅបន្តិចឥឡូវខ្ញុំអស់ទៀតខ្ញុំសល់តែមួយគ្រឿងហ្នឹងឯងអូចឹងញញាស្អីណា make software fail បាទនេះ error software បើអត់ error លក់បាត់ដែរបាទ Sony បើអត់ error លក់បាត់បាត់ដែរបាទ error software នេះដល់រាយថ្មីបាទមិនដែរបន្តមកទៀតគឺ J7 បាទ2017បាទខ្ញុំលក់ឲ្យតែ75ដុល្លារទេបាទ142បាទ142នេះខ្ញុំមានតែមួយគ្រឿងទេបងដា142បងលក់ឲ្យបងតែបាទ75ដុល្លារទេ J7 2017បាទ40តម្លៃ75ដុល្លារ140យកពណ៌មាសថាគេបងអរគុណច្រើនបងបាទបងមន់វាយច្រើនប្រហែលបាទជារៀងបាទ S7 on អត់មានទេអូនអើយបាទទៅហើយបង175ដុល្លារបន្ទាប់មកគឺ A7 2017បាទ A7 17បាទអញ្ចឹង A7 17នេះធំល្អស្អាតពេល10មានអត់អញបែ10 লাই រងថ្ងៃនេះ115 117 32មាន12ទេព្រៀងស្ទើបន្តិចដាក់យកទៅអត់ខុសទេ142បាទអរគុណច្រើនបងបានជួយចេញ142បាទចូល143បាទថ្ងៃនេះយើងស្ងាត់ទឹកងំបន្តិច102 143នេះខ្ញុំលក់ចំណាញ់ទេបងបាទតាម102ដុល្លារទេបងណាត្រូវការដាក់លេខមកខកម្ដងទេ142បានលក់ឲ្យតែ102ដុល្លារទេបាទ102ដុល្លារ Note 9មានបងបេតេរី Note 9 15ដុល្លារបងប្រុសបាទ Note 9លក់ឲ្យបងតម្លៃ395ស្អាតតែម្ដង
ម្រាប់512 430និងសម្រាប់បងយកស្ទើរតែបន្តិចទូរស័ព្ទ1ឆ្នាំងសាក1 375ដុល្លារបាទតាំងតទៅទៀត144 P9 ឡាយតែ53ដុល្លារទេបាទ ASIC ក្រែង2បានទេបងចូល SIM 2 កែ SIM 2J5 2007កែបាន J5 J7 2007កែបានតែខ្ញុំខ្ជិលខ្ញុំខ្ជិលទៅញ៉ៃញ៉ៃបងមួយអាពួកអាសូវវាខ្ញុំកាត់ទៅលក់បានទេវាមិនញ៉ៃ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 បាទខ្ជិលលក់ទីមួយធម្មតា SIM 2ធ្វើទុកយកមកវិញប្រហែលនឹងអត់បាន143បាន142 143 144 55 53បាទ P9 ឡាយ RAM 216G Note 9 company ខ្ញុំមានម្ដងប៉ុន្តែវាយ៉ាងស្ទើរទួបន្តិចបងតែតម្លៃវាតែ400 430បង430បាទហើយនឹងប្រភេទmodel នេះយ៉ាងស្ទើរទួនិយាយរួមវាបាទខ្ញុំនិយាយថាស្ទើរតែម្ដងប៉ុន្តែ A7 2016A7 តែតម្លៃល្អទេបាទតម្លៃដើម78ដុល្លារតែ model នេះខ្ញុំចោះជូនបាទខ្ញុំចោះជូន5ដុល្លារខ្ញុំចោះជូន6ដុល្លារខ្ញុំលក់តែ72ទេប៉ុន្តែល្អទាំងតួទាំងខ្នងហើយល្អអេក្រង់អីនៅល្អអត់មានខូចអីទេបាទនៅស្អាតទាំងអស់ម៉ាស់142ណាគេយក142ណាម៉ាក់អីគេកាលកាលមានមានកាលអញ្ញោអស់មានបាទលេខ145 145នេះ72ដុល្លារបងពេល9ឡាយអ្នកដែលយកពេល9ឡាយផ្នែកល្អតារាលក់តតារាអាតារាអាតារាមួយទៀតអាតារាពុកម៉ាក់ខ្ញុំហ្នឹងណាកុំទំទោសបាទអាតារាដេកបាត់ហើយស្មោះហ្នឹងលើកទី3ឲ្យបង142 75ដុល្លារមក145 146 37ដុល្លារមក146 37បងV30 ខ្វះអីបង V30 អត់ខ្វះទេ V30 មាន2តម្លៃបងមាន125 Ster Grade B សាងសាកកាសស្រោម skin ជូនមកធម្មតា135ស្អាង Grade A 135អាមាន message ជូនបង Note FE មានបង165ដុល្លារបងថាបងចង់បងតសេលេខទូរស័ព្ទមួយមកខ្ញុំរៀបចំជូនបាន146នេះតែ37ដុល្លារទេចង់អស់ហើយបងណាបាទបាទយក2កាត់មិនបងយក2រួមលក់ឲ្យផងលក់ឲ្យតែ1ទេអត់លក់ខ្ញុំអត់លក់អត់នេះទេបងអើយសុំទោសបាទបន្តមកទៀតអានេះល្អទេបងណាប៉ុន្តែប្រេះខ្នងខាងក្រោយប៉ុន្តែប្រើបានតួនៅល្អប្រើស្អាតទេអត់មានខូចខាតកលកលាញនេះទេហើយចំពោះប៊ិចក៏ប្រើបានដែរហើយក្រង់ស្អាតតែម្ដងបាទនងក្រោយនេះប្រេះបាទខ្ញុំដាក់ក្រៅផ្លូវការបងណាត្រូវការដាក់មកខ្ញុំលក់តែ30រៀលទេប
បាទ30បងដាក់ថា30លេខទូរស័ព្ទខ្ញុំដឹងហើយណាបាទ30លេខទូរស័ព្ទហើយនឹងប្រភេទ model នេះបាទគឺ147 Q នេះចាន់ចាអាសាតិចហ្នឹង58ដុល្លារ147បង58ដុល្លារ model នេះក៏អត់ចំណេញដែរ model នេះលក់ចំនួន Q សិច G V សិច G សិចទេ G V 20ទេដោយ V 20បែរដាក់បងគ្រាន់តែវាទូជាងក៏ប៉ុន្តែ RAM 32ល្មមប្រើឲ្យទូស្លីមស្អាត grade A ទៀតបាទ30យក30ម៉ាន់ជីនៅតែសួរប្រហែលជីម៉ាន់ជីនឹងគេទិញបាត់ហើយព្រមដាក់លេខមកមក V30 គាត់យកមួយទៀតបាទប្រហែលនៅប្រៃទាងាប់ហើយអ្នកប្រៃទាទិញរហូតហ្មងឆ្ងល់ហ៎បាទបងយកកូនកាត់នេះក៏បានដែរបងអានេះខ្ញុំរីកមែនទេបាទអេក្រង់វាក្នុងតួវាខាងក្រោយគឺស្វាយប៉ុន្តែខ្នងស្វាយតែមិនបាច់ទេខ្ញុំមកអញ្ចឹងយកល្អដែរកូនកាត់កូនអីហ្នឹងត្រូវមកត្រូវនេះលើហ្នឹងវវទៅអប៉ែអីមួយនៅក្រែនភ្នំពេញអូយខ្លាចគាត់ថាតេតេដល់អត់ស្រឡាញ់ពណ៌ហើយហើយឲ្យគេដឹកឲ្យកដាធាតនៅម៉ោង9ហើយហើយចូលដល់ផ្លូវក្នុងជ្រៅផ្លូវស្ងាត់អាជីពអាណាហ៊ាននៅប្លន់ចិត្តម៉ូតូគ្នាបាត់ហ្នឹងមិនអីបាទយកមួយបងប្អូនទាំងពីរគិតឲ្យប្រហែលហើយវាលុយឲ្យឥឡូវអត់បានទេបងអត់ទេខ្ញុំលក់ធូរថ្លៃហើយបាទហើយចំពោះអា model នេះ F517 បងណា F517 38ដុល្លារបាទ38ឥឡូវខ្ញុំលក់តែ35ទៅបាទ F517 នេះខ្ញុំលក់តែ35ទេបងទូស្ដាងស្អាតបងស្ដាងស្អាតបងបាទ50បងដាក់តែ35មកលេខទូរស័ព្ទដឹងហើយបាទហើយនឹង100អូយបាទដូចជាអត់មានអីត្រូវបាទ live បន្ថែមទៀតទេសម្រាប់បងបងដែលត្រូវការតម្លាក់កាមេរ៉ាចោបាទ30នៅតកែវអន35មាន351កាត់លេខតកែវហ្នឹងឲ្យគាត់35យកនេះទៅឡងល្អខ្ជិលទុកទៀតបាទអញ្ចឹងអស់ហើយខ្ញុំមិនដឹងថាគូរកអីដាក់ទៀតទេណែអាប៉ែអីមិនមិននេះដាក់គាត់នេះបងអាបងឯងយកមិនហ្នឹងណាបងឯងយកម្ដាមទៀតមិនហ្នឹងខ្ញុំមានឲ្យណាបាទតារាតារាតែរួយបាទអស់ហើយបងអើយអូនសារនេះមួយទៀតបាទនេះខ្ញុំលក់ឲ្យតែ37ដុល្លារទេបងបាទមានមួយគ្រឿង35យកនោះស្អីស្អាតយក35ស្អីស្អាតបាទ100ហើយខ្ញុំដាក់តែ37បងណាត្រូវការដាក់លេងមកបាទលេងវាយបុកបានអត់យ៉ាជួយស្រីស្រីអត់ទិញទូរស័ព្ទថោកថោកជាង37នេះបងកូនខ្មែរប៉ិតស្រីនិចហ្នឹងក៏មកអា30ហ្នឹងនៅសួង37យកនោះមកសងយកបាទចង់ទៅមើលផ្ទាល់បងនៅហាងបានអត់មកមកបងអត់អីទេនៅចិត្តផ្សារសិនជូរីអើយខ្ញុំនៅស៊ីធីមលតាមកសិតជិនជូរីក៏បានដែរ
បាទអីទេបង37បង LCD original A9 2016អត់មានទេពណ៌ឈូកបាទអញ្ចឹងសម្រាប់ថាថ្ងៃនេះគឺបាទមានអា A5 A7 A នេះមួយទៀតបងអានេះជាមួយខ្ញុំដូរខ្នងជូននេះលក់ឲ្យថោកទេលក់តែ65ដុល្លារទេបាទខ្ញុំដាក់តែ65មកបងណាត្រូវការ A5 2018បងP9 ឡាយយក2ដើមអត់មានទេមានតែម្ដើមយកមានតែម្ដើម37គេយកដែរបង37អស់ហើយបងអើយអស់ហើយណែ37អានេះឲ្យមួយទៀតបងនៅក្រោយគេបងស្អីគេនេះបងអាសារិកបាទទៅលុបនឹងសម្រោះហើយទៅលងនឹងសម្រោះហើយលងសម្រោះអូនហើយនេះសារិកនេះតាក់ឲ្យគាត់បាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទ smartphone សេរីណាមួយបាទនៅហាងម៉ាញ៉េទិក complex បាទដាក់លេខទូរស័ព្ទទីតាំងនិងតម្លៃបាទមួយរយៈនេះគឺខ្ញុំមានប្រភេទ S10 5G ដែលមាន RAM 8G និង512 256G ផ្ដល់ជូនមកគ្រប់ពណ៌តែម្ដងពណ៌ខ្មៅពណ៌សពណ៌ Gold ផ្ដល់ត្រឹមតែ530ដុល្លារឆ្នាំសាកកាសមួយសិនយារីនឹង sample 65បាទអរគុណស្រីណែតបាទគាត់ជួយតែអរគុណស្រីណែតមួយទៀតបាទហើយមួយដែរអូនៅ V10 អញផ្លេចបាទនៅ V10 មួយទៀត V10 បងសំទោសវាយកទៅកជាមួយនឹងទូរស័ព្ទវាមើលឡាយហ៎អញ្ចឹងផ្លេចបាទលក់ឲ្យត្រឹមតែ45ដុល្លារទេបាទ45ដុល្លារហើយបើក speaker បន្តិចអញចាក់ជាមួយស្ដាប់បាទ45ដុល្លារទេបងបាទ45ដុល្លារបាទសៃណេតអើសៃណេតបាទបានទេណាបាទបើក speaker ចាក់នេះបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទ45មកដាក់ថា45 V10 ក៏បានដាក់ V10 យកលេខទូរស័ព្ទមកក៏បានដែរបាទសម្រាប់បងប្អូនដែលត្រូវការប្រភេទ smartphone សេរីណាមួយបាទនៅហាង Magnetic Complex ដាក់លេខទូរស័ព្ទទីតាំងនិងតម្លៃបាទខាងខ្ញុំបាននឹងរៀបចំ promotion ជូនបាទជាពិសេសគឺមានកដោចុចសញ្ញាហ្នឹងមកបលូធូអាណាអូខេខ្ញុំបាននឹងមានតម្លៃជូនពិសេសបាទនឹងមានការថែមជូនសម្រាប់បងប្អូនដែលទិញកញ្ចប់នឹងមានការធានាជូនត្រឹមត្រូវរយៈពេល1សប្តាហ៍ដូរជូនវិញនិងរយៈពេល3សប្តាហ៍បន្ថែមគឺជួយមើលបន្ថែមជូនមានបញ្ហាផ្សេងផ្សេងខ្ញុំបាននឹងមើលរកវិធីដោះស្រាយជូនសម្រាប់បងប្អូនដែលប្រើទៅមានបញ្ហាបងប្អូនអាចយកមកកន្លែងខាងបងប្អូនបានដើម្បីជួយមើលឲ្យឬក៏បងអាចផ្ញើបានបាទនៅតាមបណ្ដាខេត្តគឺផ្ញើដូរជូនបានបាទវេលុយឥឡូវចាំស្អែកទៅបងអត់អីទេវេមិនបាច់អត់ទៅណាទេបានបោះបងទេបាទអញ្ចឹងខ្ញុំថាបង45បាទស្អីគេបងមួយនោះបាទបង DM បាទអរគុណច្រើនដែលបានជួយជិវបាទអញ្ចឹងខ្ញុំថាមាន S10 5G បងបងណាក៏ចង់បាន S10 5G គឺមានច្រើនបាទហើយនឹងប្រភេទបាទ model សេរីថ្មីថ្មីបន្ថែមទៀតS10 5G ហើយនឹងប្រភេទ S10 Plus 470និង490ដុល្លារស្អាតដូចថ្មី Grade A និងសម្រាប់បងដែលចង់បាន S9 បាទត្រឹមតែ210និង220ដុល្លារទេ RAM 464G និង S9 Plus RAM 6បាទតម្លៃចុះក្រោម RAM 6បាទនិងប្រភេទ 256G បាទ RAM 6និង 256G សម្រាប់បងដែលចង់បាន
រ៉េម6256G គឺលក់ឲ្យ295នឹងបងគាត់ចង់បានរ៉េមថ្ងៃ10បើកប្រាក់ខែជួយទិញមួយគ្រឿងអរគុណច្រើន V10 គេយកបានហើយបងបានទៅលើប្រស្អាតMG បាទបានទៅលើគាត់ហើយអធិស្ឋានបាទថ្ម08235បង F8 ຕົកឲ្យផងបង F8 ខ្ញុំនៅសល់តែប៉ុណ្្នឹងទេបាទស្អែកខ្ញុំរវល់ខ្ញុំផ្ញើលេខកូដចូលផេកអត់អីទេបងចាំស្អែកតាក់តងមកខាងបងប្អូនមកបាទបងប្អូននឹងរៀបចំជូនបាទអញ្ចឹងសម្រាប់បងបងដែលចង់បានសេរីណាមួយដែលពាក់ព័ន្ធនឹងប្រភេទ smartphone complete បាទដាក់លេខដាក់ទីតាំងនិងដាក់នៅលេខតំបន់អាស័យដ្ឋានផ្ទះខ្ញុំបាននឹងរៀបចំជូនជឿអានេះដាក់បត់ដូចស្គួតទេមួយហ្នឹងបាទអញ្ចឹងបើបងប្អូនថ្ងៃមុនឡាយឡាយវាប៊ីប្លុកពេកវាចាក់ចាក់ចម្រៀងវាជាប់រីកອດបាទអញ្ចឹងបើបងប្អូនត្រូវការប្រភេទស្រីណាមួយកុំភ្លេចដាក់លេខ A5G 530 grade A ស្អាតតែម្ដងហើយនឹងប្រភេទmodel ផ្សេងផ្សេងទៀតបាទពាក់ព័ន្ធទៅនឹងដូចជាបាទ S10 S10 Plus អីក៏មានដែរបាទហើយនឹង Note 9បាទដែលចូល stock ច្រើនមែនតើបាទនៅលើដៃខ្ញុំនេះបាទគឺ Note 9 512G បាទគឺមិនងាយរកទេបងបាទលក់ឲ្យត្រឹមតែបាទ430ដុល្លារទេ model នេះគឺ grade A ស្អាតហើយរកមិនងាយរកទេបាទ Note 9 512នេះគឺរកអត់មានទេបងបាទសម្រាប់បងចង់បានតម្លៃត្រឹមតែ395ក៏មានដែរលក់ធូរថ្លៃជូនតែម្ដងបាទនឹង G7 មានបងបងជួយដាក់លេខមកបងគីមីងខ្ញុំជួយរកឲ្យបងចំនួនជាមួយនឹង Eon បាទនៅសល់ពណ៌ប្រាក់ម្ដងបងចាំមកមើលផ្ទាល់ F8 ណាបង YK A718 ក៏មានដែរ A717មាន105បាទនៅលេខរៀងទី143 102បាទសុំទោស A8S មានមកថ្មីទេបង115បាទ115អីបងខ្ញុំមានតែថ្មីទេមើលអើយឡំថ្មីមានតែមួយទឹកទេប្រអប់មួយទឹកប្រើហើយមួយថ្ងៃពីរថ្ងៃបាទ115ទេនិយាយរួមយើងនិយាយថ្មីអាកាសនិយាយថាមួយទឹកបាទមួយទឹកប្រើបានកន្លះម៉ោងបាទតម្លៃលក់ឲ្យតែ115ទេបាទបានន័យថាថ្មីតែគេហាយប្រអប់ហើយអើយបងប្រុសបាទតម្លៃតែ115ដុល្លារទេចំពោះខ្ញុំប្រាប់បងមួយហ្នឹងគឺABS oh shit block បាទ share ដល់វា block Facebook បាទអញ្ចឹងសម្រាប់បងប្អូនត្រូវការលេខទូរស័ព្ទទីតាំងកុំភ្លេចបាទដាក់លេខឲ្យខ្ញុំមកខ្ញុំបាននឹងរៀបចំជូនបងប្អូនលឿនលឿនតែម្ដងតោះបាទអញ្ចឹងមាញ់ដេក smartphone លំអោនកាយគ្រប់លៀបងប្អូនមកជាពិសេសពេលថ្ងៃនេះសូមឲ្យពុកម៉ែបងប្អូនគេងបាទលក់ស្រួលនិងសូមឲ្យបងប្អូនមកទទួលបានសុខសប្បាយបាទបើសិនជាមានការខុសឆ្គងត្រង់ចំណុចណាកុំភ្លេចបាទប្រាប់បើខ្ញុំមកជាម្ចាស់ហាងផ្ទាល់តែម្ដងពេលខ្លះខ្ញុំមកក៏មិនអាចធ្វើចិត្តបានដែរវាមានការខុសឆ្គងតិចតួចមិនអាច 100% ទេបាទ no one perfect បាទមនុស្សណាក៏មានកំហុសដែរអញ្ចឹងសំខាន់កំហុសគឺចេះកែកំហុសចេះរកដំណោះស្រាយសំខាន់បំផុតខ្ញុំមិនទៅណាចោលអតិថិជនខ្ញុំសូម្បីតែ1នាទីអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាពាក់ព័ន្ធសេរីណាមួយខ្ញុំបាននឹងជួយរកដំណោះស្រាយជូននឹងរកតម្លៃល្អល្អជូនបងប្អូននឹងរីករកវិធីណាគំនិតណាល្អល្អផ្ដល់ជូនបាទខ្ញុំបាននឹងធ្វើ YouTube បន្ថែមទៀតសម្រាប់ឲ្យបងប្អូនដែលតែងតែ Subscribe បាទ Channel មាញ់តិច Smartphone នៅក្នុង YouTube Complete បាទជួយលាំងកណ្ដាក់កណ្ដឹង Subscribe មួយផងបាទនៅក្នុង Page មាញ់តិចនេះ
នៅពេលដែលខ្ញុំផុសរាល់ដងរាល់វីដេអូគឺនៅខាងក្រោមគឺមានដាក់ថាបាទចូលមើល YouTube Channel YouTube អញ្ចឹងសង្ឃឹមថាបងប្អូន complete បាទជួយគ្រប់គ្រងបាទ Channel YouTube មាញ់តិចស្មាតហ្វូនបងអញ្ចឹងស្រឡាញ់អ្នកទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែកនៅការ live បន្តបន្ទាប់បន្ថែមអរគុណបាយបាយ